ចឹង
คือขยมกำปองแต่ปึงเรียนตอนนี้ยกปริกษาระบบประชิมจ้ะดอกสร้างเจนปีประกำปีบริษัทเจี๊ยบตู้ระบบประชิมจ้ะน้อมยกเป็นนักกำหนดระบบประหมอกอธิบายจูเนะมอกบังเรียนจูเนะกาบอกสไลน์เนอไว้ได้เจี๊ยบกำหนดดามระบบประนี่เอาไว้ได้ขยมกำปองเทวนี่ขยมกำปองแต่เทวตู้ในตีเจี๊ยเนี่ยเนี่ยเงียบสับสายจ้ะสับสายปอมเมียนยกดำนั่งละอ้อระบบประชิมจ้ะยกฉบับระบบประยกมอกประกาศจูเนะยกมอกบังเรียนเอาเนี่ยบานดังเจ้าขยมประหยัดนะในขนมกายกปอมเมียนปีประชิมจ้ะហើយព័ត៌មានដើមទាំងអស់នោះគឺខ្ញុំធ្វើម៉េចបកប្រែយ៉ាងម៉េចឲ្យអ្នកបានទទួលយល់ដូចគ្នាចា៎ប៉ុន្តែខ្ញុំធ្វើបំពេញទូរនីតិរបស់ខ្ញុំឯអ្នកព្រលឹងរបស់អ្នកដែលនៅក្នុងខ្លួនរបស់អ្នកនេះជាអ្នកមានទូរនីតិសំខាន់ជាងខ្ញុំទៅទៀតបានន័យថាបើសិនជាខ្ញុំមានទូរនីតិសំខាន់ហើយក្នុងការបកប្រែភាសាទៅត្រូវអស់ឲ្យព័ត៌មានទាំងអស់ហ្នឹងតែព្រលឹងរបស់អ្នកមិនយល់ដូចខ្ញុំនោះអ្នកនឹងមិនបានទទួលព័ត៌មានដែលខ្ញុំចង់មានអត្តន័យទេអញ្ចឹងព័ត៌មានដើមដែលខ្ញុំបានពីព្រះជាម្ចាស់មកត្រឹមខ្ញុំនឹងគឺត្រឹមត្រូវទាំងអស់ហើយប៉ុន្តែប្រឡងអ្នកអាចបកប្រែទៅជាភាសាផ្សេងដល់អ្នកស្ដាប់អញ្ចឹងអ្នកមិនអាចទទួលនៅអត្តន័យទាំងអស់ដូចគ្នាដូច្នេះហើយយើងដឹងថាមនុស្សជាច្រើនជជែកគ្នានៅក្នុងអឺនៅក្នុងអត្តបទមួយនៅក្នុងកម្មអឺបានន័យថានៅក្នុងប្រធានបទអីមួយអ្នកទាំងអស់នោះមិនប្រកាសថាយល់ស្របនឹងអ្វីដែលអ្នកកំពុងជជែកដោយសារអីគេអត់ប្រឡងរបស់គេអត់បកប្រែបានន័យថាអត់បកប្រែភាសាដើមបានន័យឲ្យគេបានយល់អញ្ចឹងការយល់គឺអត់ដូចគ្នាដូច្នេះហើយខ្ញុំតែងតែអធិដ្ឋានសូមឲ្យព្រះវិញ្ញាណបរិសុទ្ធជួយបំភ្លឺដល់អ្នកឲ្យបានយល់ដោយតែអ្វីដែលព្រះជាម្ចាស់ចង់មានអត្តន័យព្រោះនៅពេលដែលខ្ញុំចោះចូលជាមួយនឹងព្រះឲ្យព្រះអង្គប្រាំមាត់របស់ខ្ញុំដើម្បីផ្សព្វផ្សាយដំណឹងល្អបន្ទូលរបស់ព្រះដល់អ្នកបានស្ដាប់លើនេះគឺខ្ញុំបានមិនបានប្រើឆន្ទៈរបស់ខ្លួនឬក៏ទស្សនៈរបស់ខ្លួនណាមួយនោះទេប៉ុន្តែព័ត៌មានដែលខ្ញុំបានយកមកបកស្រាយនៅពេលនេះគឺផ្អែកទាំងស្រុងទៅផ្នត់គំនិតរបស់ព្រះជាម្ចាស់និងបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះហើយខ្ញុំតែងតែអធិដ្ឋានដើម្បីឲ្យព្រះវិញ្ញាណបរិសុទ្ធជួយដូចគ្នាពួមលួមឲ្យព្រលឹងរបស់អ្នកបានយល់នៅអ្វីដែលជាបន្ទូលដើមរបស់ព្រះជាម្ចាស់គោលការណ៍ដើមជាព័ត៌មានដើមជាសេចក្តីពិតរបស់ព្រះជាម្ចាស់អ្នកបានទទួលយល់ដូចគ្នានៅក្នុងកម្រិតដូចតែខ្ញុំយល់អញ្ចឹងអាមែនចាដូច្នេះហើយខ្ញុំតែងតែអធិដ្ឋានហើយមុននឹងខ្ញុំចាប់ប្រានកម្មវិធីអីមួយបង្រៀនគឺខ្ញុំតែងតែអធិដ្ឋានសំខាន់ណាស់មិនមែនតែមាត់ខ្ញុំនាំពំមុំនៅព័ត៌មានត្រូវចែកចាយដល់អ្នកទេប៉ុន្តែអ្នកនឹងយល់ត្រូវដូចដែលខ្ញុំចង់មានអត្តន័យទើបយើងអាចយល់នៅក្នុងកម្រិតដូចគ្នាដោយអ្វីដែលព្រះចង់មានអត្តន័យអាមែនចាហាឡេលូយ៉ាជាអ្នកទៅដឹងទូនីតិនៃព្រលឹងរបស់អ្នកគឺសំខាន់ណាស់ចាព្រលឹងរបស់អ្នកគឺជាអ្នកទទួលនៅព័ត៌មានហើយក៏ជាឆន្ទៈនៅក្នុងការសម្រេចចិត្តជ្រើសរើសតែព័ត៌មាននឹងអ្នកចង់ស្ដាប់នឹងពិតជាព័ត៌មានដែលមានប្រយោជន៍សម្រាប់កែប្រែជីវិតរបស់អ្នកឬក៏អត់ឬក៏ជាព័ត៌មានដែលអាចលើកស្ទួយជីវិតរបស់អ្នកអត់ឬមួយក៏ជាព័ត៌មានដែលជាដំណោះស្រាយនៅក្នុងបញ្ហាដែលអ្នកកំពុងតែជួបឬក៏អត់ចាជាងចូលប្រុងប្រយ័ត្នស្ដាប់នៅអ្វីដែលអ្នកអានអ្វីដែលអ្នកស្ដាប់ឮអ្វីដែលគេយកមកចែកចាយតាមទូរទស្សន៍តាមវិទ្យុតាម YouTube តាមប្រព័ន្ធអ៊ីនធឺណិតផ្សេងៗអាមែនចាចឹងអ្នកទាំងអស់គ្នាដឹងទេថាព្រលឹងគឺជាភ្នាក់ងារមួយផ្សព្វផ្សាយរវាងខ្ញុំហើយនឹងអ្នកចាបានន័យថាអ្វីដែលខ្ញុំបញ្ជូនទៅនឹងដូចខ្ញុំបកស្រាយមុននឹងអញ្ចឹងមិនប្រកាសថាអ្នកអាចយល់ទាំងស្រុងនៅអ្វីដែលខ្ញុំចង់មានអត្ថន័យនោះទេចាដូច្នេះហើយខ្ញុំមានបងប្អូនខ្មែរយើងជាច្រើនផ្ញើសារមកឲ្យខ្ញុំចាអ្នកខ្លះក៏សួរនាំអ្នកខ្លះចង់ចង់ឲ្យបញ្ជាក់អ្នកខ្លះក៏ប្រឆាំងថាខ្ញុំបកស្រាយនឹងមិនត្រឹមត្រូវទេព្រោះដោយសារអីគេយល់មិនត្រឹមត្រូវអញ្ចឹងគេហ៊ាននិយាយនៅអ្វីដែលគេយល់ឃើញដូច្នោះអ្នកទាំងអស់គ្នាយល់ទេចាដូច្នេះហើយសង្គ្រាមដែលមនុស្សទាំងអស់នៅលើពិភពលោកកំពុងតែជួបគឺមិនមែនសង្គ្រាមខាងសាច់ឈាមនោះទេប៉ុន្តែគឺសង្គ្រាមខាងដែនព្រលឹងគំសង្គ្រាមនៃគំនិតផ្នែកគំនិតដែលមិនដូចគ្នាការយល់ដឹងនៅអត់ដូចគ្នាចាចាអញ្ចឹងចាំទុកថាព្រលឹងរបស់អ្នកគឺមានទូនទីសំខាន់ណាស់ច
ចាអ្វីទៅដែលហៅថាព្រលឹងខ្ញុំបានបញ្យល់តាំងពីការបរិញ្ញាបត្រលើកមុនចាចូលចងចាំផងចាព្រលឹងគឺសំដៅទៅលើគំនិតរបស់អ្នកចាការគិតរបស់អ្នកគឺសំដៅទៅលើចិត្តរបស់អ្នកដែលចិត្តឆន្ទៈរបស់អ្នកនិងមនោសញ្ចេតនាអារម្មណ៍របស់អ្នកចានេះគឺហៅថាព្រលឹងអញ្ចឹងមនុស្សរបស់យើងដូចអ្នកហើយនិងខ្ញុំយើងមានព្រលឹងឯដែនព្រលឹងនេះគឺជាភ្នាក់ងារសម្បងបំផុតដែលព្រះអង្គបង្កើតឡើងហើយដាក់ព្រលឹងព្រះអង្គបានដាក់ព្រលឹងមនុស្សនៅក្នុងរូបកាយមនុស្សតែធ្វើចេញពីដីចាបន្ទាប់មកព្រះអង្គក៏ឲ្យដង្ហើមឲ្យមនុស្សបានដកឲ្យមានជាជីវិតជីវិតដែលមនុស្សកំពុងទៅរស់នៅនឹងគឺហៅថាវិញ្ញាណចាវិញ្ញាណដែលមនុស្សកំពុងតែមានធ្វើឲ្យមនុស្សមានតំណែងជាមួយព្រះជាម្ចាស់ស្អីផ្សេងផ្សេងហ្នឹងគឺនៅក្នុងដែនវិញ្ញាណអញ្ចឹងមនុស្សយើងគឺវិញ្ញាណមានព្រលឹងហើយយើងរស់នៅក្នុងរូបកាយអាមែនចាអញ្ចឹងព្រលឹងមានទួនាទីសំខាន់បំផុតចានៅក្នុងការនាំព័ត៌មានបកប្រែឲ្យចិត្តរបស់អ្នកបានទទួលវិញ្ញាណរបស់អ្នកបានទទួលអាមែនបើព្រលឹងអ្នកទទួលខុសព័ត៌មានខុសវិញ្ញាណរបស់អ្នកទទួលព័ត៌មានខុសដែរប៉ុន្តែវិញ្ញាណរបស់អ្នកមិនដែលនឹងទទួលនៅព័ត៌មានអ្វីដែលខុសដែលស្ទុកទុកនោះទេណែត្រឹមតែព្រលឹងអ្នកទេវិញ្ញាណអាចប្រាប់មកវិញថាព័ត៌មានអត់ត្រូវទេព័ត៌មាននឹងខុសហើយដូច្នេះហើយនៅពេលខ្លះយើងស្ដាប់ឮអីមួយយើងអ្នកដើរខ្លាំងខាងវិញ្ញាណនឹងចេះពិចារណានឹងចេះគិតចេះដឹងទទួលនៅកម្រិតការដឹងមួយដឹងថាព័ត៌មាននឹងអ្នកនឹងកុហកអ្នកនឹងនិយាយមកចង់មានន័យប្រឆោតគេចង់មានន័យកុហកគេចង់មានន័យមកបំផ្លាញគេយើងដឹងភ្លាមហើយវិញ្ញាណរបស់យើងក៏អាចប្រាក់មកវិញដែរនៅពេលដែលអ្នកមានបំណងល្អអ្នកនឹងមានចេតនាល្អទេអ្នកនឹងមានចិត្តស្មោះត្រង់ទេអញ្ចឹងវិញ្ញាណរបស់យើងគឺជាអ្នកផ្ដល់មកអីមកព្រលឹងរបស់យើងនៅព័ត៌មានវិញព័ត៌មានពិតវិញតាមរយៈអ្វីដែលផ្អែកទៅលើព័ត៌មានពិតគោលការណ៍ពិតនៅក្នុងបន្ទូលរបស់ព្រះជាម្ចាស់អាមែនចាដូច្នេះហើយព្រះអង្គព្រះយេស៊ូវគ្រីស្ទតែងតែបង្រៀនយើងជានិច្ចថាចូលប្រុងប្រយ័ត្ននៅអ្វីដែលអ្នកស្ដាប់ឮចាព្រោះអ្វីដែលអ្នកស្ដាប់ឮអាអ្នកបញ្ចុកចូលទៅក្នុងចិត្តរបស់អ្នកនោះនឹងត្រូវបញ្ចេញមកវិញតាមមាត់របស់អ្នកនៅពេលដែលវាពេញហើយនៅក្នុងដែនចិត្តនោះចាព័ត៌មានដែលអ្នកស្ដាប់ឮទាំងអស់គឺចូលទៅតាមពួរក្បាលរបស់អ្នកស្ដាប់ឮចូលទៅក្នុងដែនចិត្តរបស់អ្នកគឺជាកន្លែងដែលរក្សាទុកនូវព័ត៌មានទាំងនោះបន្ទាប់មកមាត់របស់អ្នកនឹងប្រកាសនៅអ្វីដែលអ្នកស្ដាប់ឮប្រសាទទុកនៅក្នុងចិត្តនោះចាដូច្នេះហើយនៅក្នុងសភៅសភាសិទ្ធចម្ពោះទី23ខទី7ព្រះអង្គថាអ្វីដែលមនុស្សបានគិតនៅក្នុងចិត្តយើងគិតនៅណាដែលចិត្តតាមពិតគឺដែលចិត្តយើងចេះសម្ដៅទៅលើទ្រូងយើងតាមពិតមិនមែននៅទ្រូងយើងទេតាមពិតនៅអាចនេះដែនចិត្តរបស់យើងគឺនៅកំណត់របស់យើងទៅការគិតរបស់យើងគឺចិត្តយើងនៅនេះឯងចាអញ្ចឹងអ្វីដែលយើងគិតនៅក្នុងចិត្តនោះយើងនឹងខ្លាយទៅអ្វីដែលយើងគិតចាអញ្ចឹងចិត្តនឹងគឺសំដៅទៅលើយើងមានតពាកមួយហៅថាចិត្តពាក្យអង់គ្លេសគឺហៅថាអ្វីដែលជា subconscious mind មានថាវានៅពីក្រោយគំនិតរបស់យើងចានៅពីក្រោយការគិតរបស់យើងនេះចានៅក្នុងចិត្តរបស់យើងចាអញ្ចឹងហើយនៅក្នុងម៉ាថាយចំពុក12ខទី34ចាព្រះអង្គព្រះយេស៊ូវគ្រីស្ទក៏បានប្រាប់ដែរថានៅពេលដែលចិត្តរបស់យើងរក្សាទុកនៅអ្វីដែលជាព័ត៌មានដែលជាបន្ទូលពេញនោះមុខមាត់យើងនឹងប្រកាសចេញមកតែម្ដងមាត់យើងនឹងនិយាយចាដូច្នេះហើយយើងតែងតែប្រាប់មនុស្សផ្សេងៗថាអ្នកកុំឲ្យមានមាត់ចេះតែកលាស់ចេះតែនិយាយចេញមកសូមឲ្យគិតសិនចាំមិនថាយើងប្រុងប្រយ័ត្នសិនតើយើងដកព័ត៌មានអីចេញពីចិត្តរបស់យើងហ៎យើងដកព័ត៌មានដែលល្អលើកស្ទួយគេឬមួយក៏ដកព័ត៌មានដែលបំផ្លាញគេអញ្ចឹងប្រយ័ត្នមែនតើអញ្ចឹងកាលណាដែលចិត្តយើងស្ទុកទៅដោយព័ត៌មានផ្ទុកទៅដោយព័ត៌មានដែរมันល្អទូវិធិជាច្រើនឬក៏អវិជ្ជមាននោះនោះមាត់យើងចេះតែនិយាយអ្វីដែលអវិជ្ជមានហើយនឹងទូវិធិឯងអញ្ចឹងអ្នកដែលស្ដាប់ឮនោះទៅគេក៏អត់មានអំណរគេអត់មានសុខចិត្តដែរដោយសារអីហេតុអីបានយើងនិយាយដូច្នោះអ្នកពេលខ្លះយើងតែងតែមានសម្ដីមកកលាស់ថាខ្ញុំនិយាយអត់ដឹងខ្លួនទេតែខ្ញុំចេះតែនិយាយទៅដោយសារអីយើងមិនមែនមិនដឹងខ្លួនតាមពិតយើងដឹងខ្លួនប៉ុន្តែយើងមិនដឹងខ្លួននោះព្រោះនៅខួរក្បាលរបស់យើងយើងអត់បានគិតតែដែនខាងចិត្តរបស់យើងវាពោពេញទៅដោយព័ត៌មានហ្នឹងឯងទៅមាត់របស់យើងប្រកាសចេញទៅឃើញទេចាអញ្ចឹងយើងមិនមែនថាយើងអត់បានគិតឆ្លងកាត់ហើយឯងព័ត៌មានដែលបានទទួលហ្នឹងតែពេលទុកនៅដែនចិត្តហ្នឹងវាពេញពេកទៅ
mọt dương bậc cao trên ngọn tài mà đòn chân châu bắt bây giờ là quay để dương đập lử bảo dương mình trong giấy nào quay để tụi để thệ rồi có áp về chỉ miền tây chân prong bây giờ nào quay để đập lử dạ cô ca đang dương đập lử hai dương để sáng tốt vậy dạ đôi chị dương mơ nơi khôn ông ca bảo riêng là bọc ông bệ sư cử ông tha đầm bấy ở tháp đô khôn ông cùng nốt cha chân dương trâu tài miên ca prai prai cùng nốt cha cai prai cùng nốt chân cha dương vô cùng nốt cha nung dương ai vô say mà liên cùng nốt cha nung cha má này con tai nơi khôn ông bệ cùng biết bằng prap thả miên tai bằng tu bệ tê tự ai miên ông nát liên cha liên ta mà dạy ca bằng riêng ca bằng lắc bi prap phải nhiên bỏ sợ cha yang staff lu bentu pre hai pre vinyen bor sot nang bento pemrien jeung tang na pe na da jeung ot ban an ban mien pre bentu chuoy nu te chen jeung on aich mien awai mau chong cham rue moy mau sincheng kat nu te mau lieng awai da chi po mien chas nu ban ne duch ne hai baong ban prab jeung tha chou sincheng kat nu bentu pre chi pracham nu jeung nang sangket nang thveu trap tam nang korop tam nang na awai da chi bentu robos pre hau jeung nang mien rit ka riech chamran chok chey nai khong chi thế cha bởi dương ắt man miên po miên đỏ bị bệnh chìm cha nội tế dương ắt ai luôn nơi chốc chay nông chịu vật man tế chân ca bởi riêng bọn nên khi nhom cứ yộc po miên rồi bọc bệnh đam làm bay ở nhà man tua đập lư làm bay chịu vật bọn nhà chốc chay ri chầm ran amen cha ni chỉ cô bằng non để không ca bằng riêng đi hallelujah cha dương cái lệ mở nè cha cùng nấp cha bọn nè nè ắt ai từ rộp cụ tiê, nè ọt ai từ rộp tu sản bị tu, nè ai từ rộp nè bị chết xác, nè chết xác, cụ bệt nè ai chui thơm mẹ lạc đô khó của nó, nè ọt ai tiê. Nè mần ai từ vọt, từ sâu tắc, từ ai kì thơm môn ở cung, từ thơ ấy đầm bè liêm khó của nó chắc nè anh cháu tiê, ọt ai tay mà đông. Cứ không biết làm nát nà mùi, xong bây tập bè chìm chá, trung ông trò có trung bè giê-xu cứ rưu bòn bà ca hai tham bà mẹn trung tiê. Chỉ nè cái bài ở nè miên cùng nó thăm mây miên chất thăm mây nó con tay cứ ở quay đai chia bằng tu được bọc bè tê ở quay đai bọc màn áo mà nè cứ chăng tiện nó không ca sẵn mặt chất tựa vô nó ca bật trông bạp tha trông chìa lời tựa can ca bật nó không chỉ vất con tay nè trái tay rộp ca bật nó nè trái tay tựa vô bò miên ca bật nó vô mốc bằng chốc vô mốc ai bình nhiên bọc nè đai bình nhiên bọc nè bàn tựa tiền nụ tớp chìm nưa bọc nè ca lang tớp mình ca pháp đô khnót cơ nô tựa tam tựa bọc bè chìm chà amen chà chân pháp cũng đất đa mà bọc nè ọt ai vô ở với mùi bị thi xa ai mùi tam tại cũng đất bọc mà nụ rưu có ai an sập hơn ai mùi rưu có sớm bây giờ sập hơn nè ca lực tất chất chà nè an nhắm mấy cái đó có ọt ai chôi mà này bố mình men chia mình tu đam bạn ấy tham mình men chỉ qua miền tam lớp bé để bắt bắt nhẹ thang dịch đây bắt đang thưa ao nhẹ miền sài phiệp ông ở miền bắc nhẹ từ đâu dịch đây bắt nơi khnông YouTube nơi khnông Facebook nơi khnông Instagram rồi mua nơi còn nơi khnông tam dạ tu rồi tu sinh nào đây cái site rồi còn sập hơn nam mua ở đây ông bắt thang nhẹ nắng đăng pi dịch đây bắt ai sẽ đại bất nô cư nơi khăn ông anh na nơi bẩn tu được bỏ bạch chiêm cha cha nè bỏ ông thá bỏ bạch chiêm chun được bỏ trung trơ bẩn plan trơ vì nia đòi xa phép khoa nơi chậm này đông để chun này hai nằm bay ở miền ca rung rương đi chậm ráng cư nè trơ tai rốt chậm này đông nó màu vàng hai bỏ ông thá mình bén chậm này đông nâng nè mình dọc ban bị lột cây nó ở tê chậm này đông cư nơi nông cô ca là bọc đại chim cha nơi nông chấm bắp là bọc đại chim cha vần tu là bọc đại chim cha nơi nông bạc cầm bì amen hallelujah cha hãy trung cọt đai mau bậc ca hạt trung chi nẹ miên ẩm nai ai thua nẹ miên sợi phiệp ruột bị phiệp ngổn ngất phiệp ngổn khai ấp đi tại ca bật nẹ nằng đâm cả bật hãy ca bật đằng thua ai nẹ miên sợi phiệp ca bật cứ sừng lại tới lớp vần tu bê vần tu đang cô ca đam chỉ chấm bắp đam là bê bàn chay rồi ai prab bị sợ máy ta chấm bắp phòng chết cha trước những cái lệnh mở đầm bay ở nhẹ miên ca pháp prai pháp cùng nứt à chắc nữa chắc chắc à qua miên là túc túc nơi không đang chết bóng nên ở với tơ ở liêm tơ cứ nhẹ tơ ca prai bị nhiệt bỏ sấp nâng một tu prai
ព្រោះព្រះគឺជាអ្វីដែលអឺប្រូក្រាមចាកម្មវិធីដែលអឺនឹងលាងនឹងជួយសម្អាតឯព្រះវិញ្ញាណបរិសុទ្ធគឺជាអ្នកមានទួនាទីក្នុងការលាងនឹងតែម្ដងចាសម្អាតនឹងព្រះវិញ្ញាណបរិសុទ្ធនឹងបន្តរំលឹកនៅពេលដែលអ្នកអានព្រះគម្ពីរដូច្នេះហើយអ្នកអាចរស់នៅមួយថ្ងៃដោយអត់បន្ទូព្រះបាននោះឡើយគឺអត់អាចទេខ្ញុំជាអ្នករស់នៅហើយខ្ញុំជាអ្នកទីបន្ទាល់ដើម្បីបង្ហាញដល់អ្នកថាខ្ញុំគឺរស់នៅដោយបន្ទូលព្រះសត្វសាតែម្ដងការរីកចម្រើនរបស់ខ្ញុំការបន្តរស់នៅទោះជាគឺមិនថានៅក្នុងវិបត្តិពិភពលោកដល់កម្រិតណាតែខ្ញុំអត់មានវិបត្តិជាមួយនេះចា៎ដោយសារអីខ្ញុំមានបន្ទូលព្រះខ្ញុំដូចជាដើមឈើមួយដើមដែលលោះមិនខ្វល់ពីរដូវកាលមិនខ្វល់ពីវិបត្តិសេដ្ឋកិច្ចទេគឺខ្ញុំបន្តលោះជានិច្ចដោយសារអីខ្ញុំមានបន្ទូលព្រះចាំគឺទឹករបស់ខ្ញុំដែលធ្វើឲ្យឡើមឈើខ្ញុំលូតលាស់ហ្នឹងធ្វើឲ្យឫសដែលមិនចេះរីងរៃស្លាប់ហ្នឹងគឺទឹកនៃបន្ទូលរបស់ព្រះជាម្ចាស់អាមែនអ្វីនេះអ្វីដែលអ្នកត្រូវការចាដូចគ្នាមិនមែនថាខ្ញុំហ្នឹងខុសគ្នាពីអ្នកអត់ទេគឺដូចគ្នាអ្វីដែលខ្ញុំត្រូវការដើម្បីរីកចម្រើនគឺអ្នកក៏ត្រូវការដូចគ្នានៅក្នុងការរីកចម្រើននៅក្នុងការរស់នៅហើយមិនមែនតែអ្នកជឿអ្នកទាំងអស់ព្រះអង្គសម្ដៅទៅលើមនុស្សទាំងអស់ដែលរស់នៅលើផែនដីដែលមានជីវិតចលនារស់នៅលើផែនដីត្រូវការបន្ទូលព្រះទាំងអស់អាមែនចា៎យើងក៏លើកមើលតាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានយល់ព្រោះការត្រាស់ហៅរបស់វិញខ្ញុំនៅក្នុងពន្ធកិច្ចមួយនេះមិនមែនគ្រាន់តែផ្សព្វផ្សាយភាសាសាសានិយាយអំពីការសង្គ្រោះបានថាសង្គ្រោះខាងវិញ្ញាណត្រឹមតែព័ត៌មានដដែលដដែលដំណឹងល្អនៅឈើឆ្កាងនៅអីអត់ទេព្រះអង្គអត់មានហៅខ្ញុំមកប្រកាសនៅដំណឹងល្អដូច្នោះទេព្រះអង្គថាប្រកាសនៅដំណឹងល្អនៃការបិទនៃបន្ទូព្រះនៃនគររបស់ព្រះពង្រៀនពីច្បាប់របស់ព្រះជាម្ចាស់ពីផែនការឲ្យអ្នកទាំងអស់គ្នាបានយល់ពីផ្នែកកំណត់ព្រះអាមែនសំខាន់ណាស់មនុស្សជាច្រើនដែលស្គាល់ព្រះជាម្ចាស់ស្គាល់ព្រះយេស៊ូវរៀនលើស្ដាប់លើស្ការពីដំណើរពីជីវិតរបស់ទ្រង់គ្រប់បែបយ៉ាងប៉ុន្តែអត់ស្គាល់ពីផ្នែកកំណត់ទ្រង់សោះអត់ដឹងថាទ្រង់ជានរណាអត់ដឹងថាទ្រង់គឺជាអ្វីដែលជាផ្នែកកំណត់ដើមរបស់ព្រះបិតាមកស្ដែងចេញខ្លាចជាមនុស្សគេដឹងទេដូច្នេះហើយពេលដែលនាងខ្ញុំស្រែកឃ្លានរកការពិតគឺនាងខ្ញុំស្រែកឃ្លានចង់ដឹងពីកំណត់របស់ព្រះអ្វីដែលធ្វើឲ្យមនុស្សឆ្លាតគឺកំណត់ព្រះឃើញទេបើយើងយល់ពីកំណត់ព្រះអ្នកនឹងឆ្លាតហើយតែអ្នកអត់យល់ពីកំណត់ព្រះគឺអត់អាចឆ្លាតបានទេដូច្នេះហើយយើងត្រូវស្វែងយល់ពីកំណត់របស់ព្រះជាម្ចាស់អាមែនចា៎អញ្ចឹងការត្រាស់ហៅរបស់នាងខ្ញុំគឺមានតែមួយគត់គឺផ្សព្វផ្សាយអំពីស្គាល់មានសេចក្តីពិតនៃនគររបស់ព្រះជាម្ចាស់ដើម្បីអីឈ្នះលើព្រលឹងរបស់អ្នកឈ្នះលើព្រលឹងរបស់អ្នកព្រោះព្រលឹងរបស់មនុស្សជាច្រើនរាល់ថ្ងៃនេះកំពុងតែទទួលរងទុក្ខនៅព័ត៌មានដែលកខ្វក់ព័ត៌មានដែលពុករលួយព័ត៌មានដែលមិនល្អព័ត៌មានដែលទុតិថិព័ត៌មានដែលអវិជ្ជមានដូច្នេះអ្នកត្រូវការព័ត៌មានដែលល្អដើម្បីអីបំរែបំរួលជីវិតរបស់អ្នកធ្វើជីវិតរបស់អ្នកបានផ្លាស់ប្រែទៅជាប្រសើរល្អឡើងវិញស្រស់បំប្រងឡើងវិញអាមែនហាឡេលូយ៉ាចា៎ជាមនុស្សទាំងអស់រស់នៅរាល់ថ្ងៃនេះអ្នកទាំងអស់គ្នាមិនថាអ្នកមិនថាខ្ញុំទេបើខ្ញុំអត់មានការប្រែប្រែផ្នែកគំនិតខ្ញុំទេខ្ញុំនឹងរស់នៅដូចអ្នកទាំងអស់គ្នាអញ្ចឹងគឺរស់នៅពឹងផ្អែកលើញាណទាំង5របស់យើងគឺការមើលឃើញការធំក្លិនហើយការមានរសជាតិការមានអារម្មណ៍ការស្ដាប់ឮចំពោះមានទាំងអស់គឺញាណទាំង5របស់មនុស្សនេះដែលមនុស្សកំពុងតែពឹងផ្អែករស់នៅរាល់ថ្ងៃនឹងគឺញាណទាំង5នេះដូច្នេះហើយយើងមិនអាចពឹងផ្អែកទៅលើញាណទាំង5ទេព្រោះញាណទាំង5នេះអាចធ្វើឲ្យយើងដើរនៅក្នុងផ្លូវខុសព្រោះញាណទាំង5នេះគឺត្រឹមតែព័ត៌មានត្រឹមតែសាច់ឈាមចាយើងត្រូវតែយើងត្រូវការព័ត៌មានដែលជ្រៅជាងនឹងអាមែនចាយើងក៏លើកមើលដើម្បីឲ្យយើងបានយកឈ្នះលើដែនប្រលឹងរបស់យើងគឺយើងត្រូវការគ្រប់គ្រងញាណទាំង5របស់យើងដើម្បីឲ្យគ្រប់គ្រងញាណទាំង5បានយើងត្រូវតែជ្រើសរើសយកព័ត៌មានដែលត្រឹមត្រូវព័ត៌មានដែលជាមានសេចក្តីពិតនៅក្នុងការពិតអាមែនពីព្រោះបើយើងអត់ប្រយ័ត្នទេប្រលឹងរបស់យើងនឹងបញ្ជូនព័ត៌មាននៅពេលស្ដាប់ឮចូលក្នុងខួរក្បាលរបស់យើងប្រលឹងរបស់យើងនឹងបញ្ជូនព័ត៌មានទៅក្នុងដែនចិត្តរបស់យើងឯដែនចិត្តរបស់យើងឆន្ទៈរបស់យើងនឹងសម្រេចចិត្ត
dương mà về dương mình ở rộng là o dương có tự tu tư nhưng po mẹ nó mình ấy tới là o dương ở rộng là o hay cha chân đai mình nhiệt bò dương prap mà quên tha ở thế po mẹ nó ở là o thế mình trầm trầm thế mình bò sợ chỉ mới prap chìm chắc thế tại dương đập tới dương tha ở ấy thế bùi po mẹ nó ở là o thế sẽ đẹp dương dương cất tha mình ấy thế mà ai thưa bàn vận tay ai bình nhiên mới cầm bông ta bạch chăng chỉ mới nâng tay mình lấm prap dương chìm đạch ha ở trầm trầm nhé nập phải để cho mình po mình prap chìm chắc trầm trầm dương anh đi chạy cha dương anh chưa được học nih hai đại diện mua hết bản đa ở một nơi chỉ trang chưa được lấy đa không được nông chịu vậy, cha, chẳng, ở sân chim ở một nơi mà nẹt bản to, tua nơi phố mình tụt thể nơi nông chịu vật bảo kê, bình nhiên bảo kê, nâng là sai clean, ở ban miền à ha cực ron nơi nông đai bình nhiên chẳng phố ở bình nhiên bảo kê ai lưu bảo bán này được chơi hay ở miền chìm lứa cao đấy, chẳng một nơi chỉ trang chùm nôm chỉ cho nên đại kê nôm này dịch chế ông pi chùm nửa kê nôm này bậc cấp của mình ông pi chùm nửa nhưng trong lượng tất chất nét ông này thả chùm nửa cứ ba mau bị ca sập lư nới của mình bậc tu pre cứ của mình cùng lập pre amen chả tiếp tiếp chùm nửa vô ta ta với hai thằng bậc tu pre chả nhưng cái lệnh mở nét lại nhiên sra ta thơ mấy bạn nhiên sra muốn được bố mà mẹ nhiên cát mau chết muốn được chấp làm thật ra được chấp làm thật ra được bố ngoại nhiên má này ở đây chả cứ chấp làm sạch sẩn tôi hay cho tôi không đai mình nhìn tôi ở cho nó không đai một lần nó có gặp tôi đai chết mình gặp thấy mình ấy thế mà rom lo thật ra tới chả mà sự vong tình tôi có mình ấy đai mà rom lo chẳng có mình to tới chi tầm lọt chả đó pe chai chi tầm lọt ấy mua cái phần miếng nó cứ tóc nó không chết bình thường à, đó cho nên hay khơi sáng cứ chập đam chỗ chết, chập khơi sáng chập đam thập chi rừng thuần đấy, chân cứ chập đam pí tùm lốp, cứ thằng ấy thì mui, đập pe đại bật lồng như tha, mình ấy để cứ tụt tụt tử, chân sát chiêm bật chun mọc nó bật lồng tha, có tụt tụt, ai về nhiên prap hai tha, mình nhẹ sĩ ca nhưng mà prap tha, mình trầm tới để thập sáng cứ bắt bỏ sụt, bắt bỏ cái pe bà bò bò viên thua ở riêng cái do mình sắp phép ở thì bằng plan cao sạc nó không luôn thua ở dương chư nơi tay bằng to hay ấy phút bằng lần dương tham miết ở rộng nữa nhé dương đa tam sạch chiếm cứ dương băng lửa rộng tầng khó đối chân hai dương đào khó đối chân hai mình đưa dựa nhiên sra nhiên là bài nhiên nâng ca trụ vào đây chà nhiên nâng ấy tiết chà mình đưa dựa nhiên nâng môi tiết ca mơ rục hiệp hạp hiệp mơ rụp hiệp ạ hạp hiệp rụp của rương đại ọ lọ ạ hạp hiệp ếp xem xem ư nhiên cực bài giang rồi xa ấy đó xa kê bao phò miền bao chùm ho thuyê đầm bông áo vật lâm rồi bỏ kê bàn tù chất rồi bỏ kê bàn tù hay tù chất rồi bỏ kê pra rõm tùm anh khá ọt ấy nhưng ta chỉ ca rôn nơi nó sạch chiếm chân dương ạ ai rôn nơi tông lên nhiên tầm pram rồi bỏ dương mà nơi bụi khó chà vì nó bật chung tập phò miền làm bây ai tờ lơ rõm nâng ạ rõm nâng giữa khó chà dương tới tái ai cần lơ bỏ miền bất nơi mình tu bè vinh làm bấy ở miền sài kiệp cứ dương tới tái phần chỗ bỏ miền thay nơi không đang chật bỏ dương tớ bỏ miền chà nó được chảnh phần to bỏ dương mình chun phần to phần chốc đang chật bỏ dương nơi bỏ miền thay tiệt nụ du du tới à bỏ miền chà nó được chảnh ai nghe pro bè vinh bỏ sắt nó phần to phần riêng hay bỏ miền thay đôi nhưng mình chẹt bằng bạn đai đó đai chẳng cứ mà mẹ nè từ an tu sna bằng đây an the pearl rồi có an rồi có the som your ball bị kê ai bị mà nuôi luôn ở trong lô kê mà nuôi đã score pre cầm pi mà nuôi đã score pre chìm cha mà nuôi đã score cá bớt the som your ball kê rồi có som cá chìm nuôi bị kê rồi mỗi có the som ti prak sa chìm nuôi năng nẹt nam mỗi tu chỉ kê trong miên và bắn na nó có chỉ thằng nãy kê chỉ ấy con nẹt mình khu tới bắc xa chỉ mỗi kê đây là xa ấy pro kê ở miền bò miền bật chân nẹt rơi tái sai độ bò miền bật này mỗi cút này nòng cầm pi này nòng mình tu được bà chỉ mình cha amen cha pro ông phải sư kêu ban miền mình tu được cho nẹt thà nẹt nâng đăng bị cá bật hay cá bật nòng thôi ở nẹt như sợi phim thôi như cá bật đã để thôi nẹt miền sợi phim cứ nơi nòng mình tu pre nè ở miền tây yoga miền cá bật nòng một pina tê mà mình tam địa tu mà mình tam địa bị sụt rồi có lại xem xem bao luôn năng tay bị sụt rồi có tu nòng miền cam mình thi prap nè ông pi đầm năng là ông này nó có prap pi mình tu pre sập sập nùng nè ai sập bàn tại bây giờ chả pro cá mình liên cá bỏ prai pizza rồi bỏ pre ก็ขอขอคณีแต่เนี่ยคลาบบอกไปป้าบรรโจนเลยตุสนาบอกเก๋กลุ่มนัดบอกเก๋จังเนี่ยอาเจ๋บอลลุ่นหน้าแต่เนี่ยบังเรียนนู่บังเรียนใต้กลุ่มนัดเปรอะมันแม่กลุ่มนัดเก๋
ជួបអ្នកអាចទទួលបានអាមែនខ្ញុំចង់ឲ្យអ្នកទទួល 100% ទាំងស្រុងមិនលីលំជាមួយគំនិតមនុស្សកុំទុកចិត្តមនុស្សណាទាំងអស់ប៉ុន្តែទុកចិត្តតែព្រះជាម្ចាស់តែមួយគត់អាមែនហាឡេលូយ៉ានេះជាបុណ្យកិច្ចរបស់ខ្ញុំខ្ញុំអត់ចង់ឲ្យអ្នកទុកចិត្តលើអ្នកណាមួយពងផ្អែកលើអ្នកណាមួយដែលជាមនុស្សនោះទេប៉ុន្តែព្រះជាម្ចាស់តែមួយអង្គគត់អាមែនហាឡេលូយ៉ាចាចឹងហើយដូច្នេះហើយយើងទៅលេខមើលថាព្រះអង្គប្រយ័ត្នប្រយែងឲ្យព្រះអង្គក៏ជ្រើសរើសព្រលឹងជាកន្លែងទី1ដើម្បីឲ្យអ្នកបានទទួលនៅភាពរុងរឿងរីកចម្រើនចានៅក្នុងសភៅ3យ៉ូហានយ៉ូហាន3យ៉ូហានចំពោះ1ខទី2ព្រះអង្គថាព្រះអង្គចង់ឲ្យនេះជាបន្ទូយ៉ូហានតាមរយៈព្រះវិញ្ញាណបរិសុទ្ធសម្ដែងនៅគំនិតរបស់ព្រះបិតាថាព្រះអង្គនឹងជួនពរប្រទានពរឲ្យយើងបានរីកចម្រើនគ្រប់ផ្នែកទាំងអស់បានរុងរឿងគ្រប់ផ្នែកទាំងអស់លើលោកទាំងអស់ចាទាំងផ្នែកសុខភាពរបស់យើងត្បិតដូចដែលព្រលឹងរបស់យើងបានរីកចម្រើនឃើញទីមួយអ្វីដែលត្រូវរីកចម្រើនមុនគេត្រូវតែរុងរឿងមុនគេគឺព្រលឹងព្រលឹងរបស់យើងកន្លែងទី1ហើយដែលយើងត្រូវរីកចម្រើនអ្នកទាំងអស់នេះចាំទុកថាបើអ្នកនោះជោគជ័យបើអ្នកនោះដើរទៅត្រឹមត្រូវសម្រេចតាមគោលបំណងព្រះដោយសារអីព្រលឹងរបស់គេបានទទួលនៅព័ត៌មានល្អវិញ្ញាណរបស់គេបានឆ្អែតនៅព័ត៌មានការពិតដែលព្រលឹងគេបានទទួលមកឲ្យនោះនេះហើយទើបគេបានរុងរឿងចាតែព្រលឹងអ្នកណាមួយដែលនៅតែទទួលព័ត៌មានដែលមិនល្អព័ត៌មានលោកីនោះវិញ្ញាណនៅស្រែកឃ្លៀនអ្នកនោះអាចជោគជ័យបានទេអញ្ចឹងភាពបរាជ័យរបស់មនុស្សម្នាក់គឺផ្អែកទៅលើសុខភាពនៃព្រលឹងរបស់គេព័ត៌មានដែលគេបានទទួលបញ្ជូនទៅក្នុងប្រដែនព្រលឹងរបស់គេហើយដែលព្រលឹងគេស្លាប់លឺហើយក៏បញ្ជូនទៅដែរវិញ្ញាណបើសិនជាអ្នកនោះទទួលព័ត៌មានខុសអ្នកនោះបរាជ័យនៅក្នុងជីវិតអញ្ចឹងជំហានគោលការណ៍នៅក្នុងការរីកចម្រើននៅក្នុងជីវិតទី1សំខាន់បំផុតគឺការរីកចម្រើននៃខាងព្រលឹងអញ្ចឹងដើម្បីព្រលឹងរីកចម្រើនគឺត្រូវទទួលព័ត៌មានដែរត្រឹមត្រូវព័ត៌មាននៃការពិតអាមែនហាឡេលូយ៉ាចាអញ្ចឹងមកមនុស្សម្នាក់ដែលក្រនៅក្នុងលោកីយ៍នេះអ្នកនោះត្រូវការទី1គឺបន្ទូលព្រះជាម្ចាស់ការពិតដូច្នេះហើយព្រះអង្គព្រះយេស៊ូវគ្រីស្ទបានប្រាប់ទៅកូនសិស្សរបស់យ៉ូហាននៅពេលដែលគេមកសួរតើតើអ្នកឯងគឺជាដមសាយាដែលជាស្ដេចត្រូវប្រេងតាំងនោះបានយាងមកឬមួយក៏ខ្ញុំត្រូវតែរងចាំមើលអ្នកមកក្រោយទៀតព្រះអង្គបានប្រាប់ថាយ៉ូហានទៅប្រាប់យ៉ូហានវិញទៅឃើញឯអ្នកក្រមានព្រះបន្ទូចាយចាយឯអ្នកខ្វាក់មើលឃើញអ្នកខ្វិនដើររួចឯអ្នកក្រមិនមែនមានលុយផ្ដាល់ឲ្យទេមិនមែនមានអំណោយយកទៅជូនទេមិនមែនមានស្អីស្អីយកទៅឲ្យអត់ទេគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់អាមែនដែលបានចែកឲ្យបន្ទូលនេះអ្វីបន្ទូលនៃនគររបស់ព្រះព្រោះនគររបស់ព្រះបានមកដល់ទីណាទីនោះនឹងរីកចម្រើនគឺជាប្រព័ន្ធមួយទាំងមូលតែម្ដងគឺជាស្ដេចដែលនឹងមកទាំងនាំយកមកនៅរដ្ឋាភិបាលទាំងមូលតែម្ដងមកអាមែនចា៎ Hallelujahចឹងចានៅពេលដែលព្រះអង្គព្រះយេស៊ូវគ្រីស្ទចាប់ដំពងនគររបស់ទ្រង់ទ្រង់ដឹងថាមនុស្សនៅលើលោកីយ៍នេះគឺសម្បីតាប្រជាជនអ៊ីស្អែលប្រជាជនព្រះអង្គជឿរើគឺត្រូវផ្នែកគំនិតពុករលួយមកលៀងចាអត់អាចដោះស្រាយបានទេចឹងប្រព័ន្ធលោកីយ៍ដែលមនុស្សកំពុងតែរៀបចំឡើងកំពុងតែគ្រប់គ្រងផែនដីនឹងគឺបរាជ័យទាំងអស់ដូច្នេះហើយបានទ្រង់និយាយមកឲ្យទ្រង់ប្រាប់ចំសម្ដីមួយម៉ាត់ដែលត្រង់ប្រកាសគ្រប់កន្លែងអស់ដែលត្រង់ទៅគឺសម្ដីទី1ត្រង់ថាជោគតែប្រែផ្នែកកំណត់ឡើងឃើញទេត្រង់អត់ប្រាប់ឲ្យអ្នកនោះទៅធ្វើអីមួយឬក៏ទៅរៀនអីមួយឬមួយក៏ទៅបោះបង់អីមួយចោលអត់ទេកែប្រែអ្វីផ្នែកកំណត់ត្រង់មកគឺដើម្បីយកឈ្នះខាងព្រលឹងអ្នកនោះចាបើព្រលឹងអត់កែប្រែទេគឺអត់មានអីកែប្រែបានទេអញ្ចឹងផ្នែកគំនិតទី1សំខាន់ដំបូងដើម្បីឲ្យជីវិតម្នាក់អាចកែប្រែបានគឺត្រូវតែកែប្រែផ្នែកគំនិតគឺព្រលឹងរបស់អ្នកចាត្រូវតែទទួលនៅព័ត៌មានដែរត្រឹមត្រូវអាមែនចាហើយព្រោះនគររបស់ព្រះជាម្ចាស់នៅពេលដែលនគររបស់ព្រះជាម្ចាស់នគររបស់ព្រះគឺនៅដែនវិញ្ញាណនៅដែនចិត្តចានៅដែនចិត្តរបស់អ្នកចាបើនគររបស់អ្នកអត់របស់ព្រះជាម្ចាស់អត់បានចូលទៅដល់ដែនចិត្តរបស់អ្នកទេអត់បានចូលទៅកាន់ព្រលឹងរបស់អ្នកនោះទេនោះនគររបស់ព្រះអត់បានមកកាន់ផែនដីទេព្រោះអ្នកនោះនៅលើផែនដីមិនអញ្ចឹងឯនគររបស់ព្រះជាម្ចាស់នៅឯឋានសួគ៌អញ្ចឹងនគររបស់ព្រះនៅពេលដែលព្រះអង្គពង្រៀនដល់យើងជាអធិដ្ឋានយើងអធិដ្ឋានសូមឲ្យនគររបស់ព្រះបានយាងមកផែនដីនេះ
ມັນມັນຈັ່ງແຫຼະບານຍຽງມາດອດທີ່ນີ້ຄືສໍາດາຍຕໍ່ເລີຈິດຂອງຍັງພະອົງຄືນະກົດຂອງຕົງບານຍຽງມາດອດໃນក្នុងຈິດຂອງນຶກດ້ານປະລັງຂອງມະນຸດຈ້າບ້ອງໃນក្នុងປະລັງໃນក្នុងຈິດຂອງມະນຸດມະນະອັນນີ້ອັດມີນະກົດແປແຕ່ອັດມີມັນຕູແປແຕ່ຈ້າອັດມີການກາຍປ້າຍແຕ່ນຸໃນແຕ່ຮູ້ໃນຄັດກຸມນັດ អ្នកត្រូវតែយល់ថាសង្គ្រាមនៃការឡើងរាល់ថ្ងៃនេះគឺការប្រឆាំងគឺសង្គ្រាមនៃការឡើងនៅក្នុងព្រលឹងនៅក្នុងចិត្តរបស់យើងចឹងចិត្តរបស់យើងគឺទីលាននៃការប្រយុទ្ធប្រឆាំងចា៎ព័ត៌មានដែលយើងទទួលរាល់ថ្ងៃនេះគឺមានច្រើនសណ្ឋានណាស់ចេញពីប្រភពច្រើនណាស់ចឹងអ្នកត្រូវតែស្វែងរកប្រភពដើមដូច្នេះហើយប្រភពដើមគឺមិនមែនតាមរយៈអ្នកនោះអ្នកនេះ ឬក៏អ្នកនោះល្បីអ្នកនេះល្បីតារាហូលីវូដឬក៏តារាអីឬក៏រូបរឿងកុនឬក៏រឿងភាគឯណាមួយទោះជាមានតម្លៃរាប់រយលានដុល្លារក៏ដោយគេប្រចាំងរឿងអីល្បីក៏ដោយអ្នកនោះល្បីប៉ុណ្ណាក៏ដោយខ្ញុំចង់ឲ្យអ្នកចងចាំថាបើមិនមែនជាពរមានគោលការណ៍ដើមមិនទូដើមរបស់ព្រះជាម្ចាស់ទេនៅតែមិនមែនជាពរមានពិតនោះអត់អាចកែប្រែអ្នកបានឡើយចា៎ជឿអ្នកត្រូវការពរមានពិតអាមែន ហើយប្រយ័ត្នមែនទេនៅក្នុងការទទួលព័ត៌មានផ្សេងៗជាពិសេសនៅតាមផ្ទះឥឡូវនេះគឺអ៊ីនធឺណិតគ្រប់កន្លែងទាំងអស់ទូរស័ព្ទអត់ចុចត្រូវទេអានទៅចូល YouTube ព័ត៌មានគ្រប់ទាំងអស់ Facebook តែចូលមិនត្រូវទេព័ត៌មានស្អីស្អីក៏ចេះតែផុសឡើងគេចេះតែបង្ហោះមកហើយយើងចេះតែមើលយើងចេះតែមើលឲ្យកូនយើងក៏យើងចែកចែកឲ្យកូនយើងមើលទៅហើយពេលខ្លះយើងមិនឲ្យកូនមើលតែយើងបើសំឡេងឮៗកូនក៏ស្ដាប់ឮអញ្ចឹងកូនក៏ទទួលនៅព័ត៌មាននោះក៏មានដែរហើយប្រយ័ត្នណាបញ្ជូនកូនទៅសាលាបញ្ជូនកូនទៅរៀនកន្លែងផ្សេងៗចូល អាសាពិភាក្សាជាមួយនឹងកូនតែកូនមកមានអីខ្លះបើសិនជាសង្កេតឃើញថាអេយ៉ាបតអកកិរិយាមយាតរបស់កូនមានការកែប្រែឬក៏មិនល្អខ្លាំងណាមួយគុំអាសាគេទទួលនៅព័ត៌មានមួយដែលជាសម្ពាធដែលប៉ះពាល់ដល់គេទៅឲ្យគេបញ្ចេញនៅអេយ៉ាបតដូច្នោះអកប្បកិរិយាដូច្នោះអញ្ចឹងហើយព័ត៌មានសំខាន់ណាស់ ចាអញ្ចឹងប្រយ័ត្នណាស់មិនមែនថាស្អីក៏ឲ្យតែកូនមើលទៅឲ្យតែកូនបានចេញពីផ្នែកយើងនៅស្ងៀមលែងមាត់លែងកលែងល្អូរត់តំមិនស្រែកយំមិនអីនោះគឺបានហើយមិនមែនទេចាទោះជាចង់លួងលោមកូនក៏នៅក្នុងព័ត៌មានមួយដែលត្រឹមត្រូវដែរពេលខ្លះទៅឲ្យកូនយំល្អជាងឲ្យកូនមើលអ្វីដែលមិនល្អយល់ទេចាអញ្ចឹងអ្នកងារដល់ព័ត៌មានមានតួនាទីសំខាន់ជាង ព័ត៌មានដែលអ្នកស្ដាប់នៅទៅទៀតចាព្រោះអ្នកនោះជ្រើសរើសព័ត៌មានចេញពីប្រភពណាមកផ្សព្វផ្សាយឲ្យអ្នកបានដឹងអញ្ចឹងត្រូវចេះជ្រើសរើសអ្នកភ្នាក់ងារផ្សព្វផ្សាយដឹងថានៅក្នុងព្រះគម្ពីរព្រះអង្គបានចែងយ៉ាងម៉េចទេព្រះអង្គព្រះបិតាបានហៅព្រះព្រះយេស៊ូវគ្រីស្ទថាទ្រង់គឺជាភ្នាក់ងារដល់ព័ត៌មានការពិតពីព្រះជាម្ចាស់តែមួយគត់មនុស្សជាតិនេះទីភ្នាក់ងារដែលភ្ជាប់ នឹងផ្សព្វផ្សាយព័ត៌មាននាំពីព្រះជាម្ចាស់មកមនុស្សគឺមានតែមួយអង្គគត់គឺព្រះអង្គព្រះយេស៊ូវគ្រីស្ទចា៎ដូច្នេះហើយបើមានសាសនាផ្សេងមកបង្រៀនអ្នកថាអ្នកត្រូវតាមសູ້តាមរយៈនេះតាមរយៈសាសនានេះតាមរយៈសាសនានោះសាសនាអីក៏ល្អដែរសាសនាអីក៏បង្រៀនមនុស្សល្អដែរខុសហើយគឺមិនមែនសាសនាទេប៉ុន្តែព្រះជាម្ចាស់នគររបស់ព្រះឯអ្នក នៅជាភ្នាក់ងារព័ត៌មាននាំគោលការណ៍ដើមរបស់ព្រះជាម្ចាស់ទេនោះ
ដែលហើយគឺជាភ្នាក់ងារតែមួយគត់ដែលព្រះអង្គទទួលស្គាល់ទៅអ្នកទទួលបានព័ត៌មានត្រឹមត្រូវបើក្រៅពីព្រះអង្គព្រះយេស៊ូវគ្រីស្ទមិនគួរស្ដាប់អ្នកណាទាំងអស់នេះអ្វីដែលព្រះបន្ទូលបានចែកបានបង្រៀនចាអញ្ចឹងព្រះអង្គអត់ដែលមកបង្កើតសាសនាឬក៏គ្រប់គ្រងសាសនាណាមួយផ្ទុយទៅវិញមនុស្សប្រធានសាសនាជាច្រើនគឺប្រឆាំងនឹងទ្រង់ ចាបើទ្រង់ជាប្រធានសាសនានោះគួរតែមានអ្នកសាសនាណាមួយមកយកស្របជាមួយទ្រង់ប៉ុន្តែផ្ទុយទៅវិញសាសនាទាំងអស់គឺប្រឆាំងនឹងទ្រង់ទាំងអស់ឯទ្រង់ប្រាប់ហើយប្រាប់ទីប្រាប់បិតាប្រាប់ថាទ្រង់ទទួលស្គាល់តែភ្នាក់ងារព័ត៌មានដែលមួយគត់គឺព្រះអង្គព្រះយេស៊ូវគ្រីស្ទចាបើមិនមែនដែលផ្សារភ្ជាប់មិនថាព្រះអង្គព្រះយេស៊ូវគ្រីស្ទគឺជាភ្នាក់ងារតែមួយគត់ដែលនាំព័ត៌មានរបស់ព្រះនគររបស់ព្រះមកផ្សព្វផ
ដែលព្រះបានអនុម័តព្រះបានអនុញ្ញាតចាំមិនមែនភ្នាក់ងារណាក៏យើងចេះតែស្ដាប់ចេះតែទទួលយកអត់ទេដូច្នេះហើយប្រយ័ត្នរឿងសាសនាហើយព្រះអង្គអត់ទទួលស្គាល់សាសនាអីទាំងអស់គឺព្រះអង្គទទួលស្គាល់តែគោរបស់ទ្រង់តែមួយគត់មានឈ្មោះថាអ្នកសង្គ្រោះលោកីអ្នកសង្គ្រោះប្រព័ន្ធលោកីជួយបើកទ្វារឲ្យមនុស្សបានរស់នៅក្នុងនគរព្រះវិញគឺព្រះអង្គព្រះយេស៊ូវគ្រីស្ទតែមួយគត់គឺមានឈ្មោះតែមួយអង្គគត់អាមែន ហាឡេលូយ៉ាចាអ្នកងារដែលទទួលផ្សព្វផ្សាយព័ត៌មានផ្ដល់ព័ត៌មានទទួលពីប្រភពដើមហើយផ្ដល់ព័ត៌មានឲ្យអ្នកគឺជាអ្នកគ្រប់គ្រងទៅលើសាររីកសារព័ត៌មានចាអញ្ចឹងអ្នកនោះមិនមែនជាប្រភពទេបច្ចៈម្ដងទៀតណាចាម្នាក់នោះមិនមែនជាប្រភពទេអញ្ចឹងរាល់ថ្ងៃនេះអ្វីដែលឆើតទាំងអស់ចាត្រូវការអ្វីដែល ពិភពលោកលោកីត្រូវការគឺអ្នកដែលមានដែលជាភ្នាក់ងារមួយដែលត្រឹមត្រូវដែលបរិសុទ្ធមានការប្រេងសាំងពីព្រះជាម្ចាស់ទទួលយកព័ត៌មានដើមពីព្រះជាម្ចាស់គោលការណ៍ដើមនៅផ្នែកកំណត់ដើមរបស់ព្រះទាំងស្រុងមកបកស្រាយមកឲ្យមនុស្សមកផ្សព្វផ្សាយឲ្យមនុស្សបានទទួលស្គាល់ឲ្យមនុស្សបានលឺនេះហើយដែលអ្វីដែលឆើតទាំងអស់ត្រូវការមិនមែន អោយតែគ្រូពង្រៀនយើងចេះស្ដាប់មិនមែនទេហើយក៏មិនមែនអោយតែអ្នកណាមួយអ្នកនោះជាអ្នកជឿប្រកฤษដែរតើមិនអីជាស្ដាប់ទៅខ្ញុំប្រាប់អ្នកទាំងអស់គ្នាមានសាសនាខ្លះគេហៅខ្លួនឯងជាគ្រីស្ទានជាកាតូលិកជាអីផ្សេងៗសាសនាខ្លះក៏គេប្រកាសថាព្រះអង្គព្រះយេស៊ូវគ្រីស្ទក៏មានប្រពន្ធដែរទ្រង់ក៏មានជីវិតដូចមនុស្សលោកីដែរទ្រង់ក៏បានតែទ្រង់ដើរនៅក្នុងតាមបែបបន្ទូព្រះទ្រង់ក៏ជាមនុស្សទេប៉ុន្តែទ្
đoàn đoàn nè và phong sắp sai ai thơ ai nôm dụng nè vây đại phục rồi lùi đoàn nè rưu môi cò vây đại rì chùm ràng đoàn nè và phong sắp sai ai nôm dụng bò miền khó rưu bò miền trời và phong sắp sai ai bùng vai bò miền ai thơ bùng phóc bò miền bùng thêm bò miền và phong sắp sai có ai bằng chết bò miền ao trầm trời rưu có ca bì ព័រមៀនកោការដើមឬក៏អាចបំផ្លាញអ្វីដែលជាកោការដើមដើម្បីបំសម្រេចនៅគោបំណងឯមួយអញ្ចឹងព័រមៀនភ្នាក់ងារផ្សព្វផ្សាយគឺសំខាន់ណាស់មានទូសំខាន់ណាស់ក៏មានកោអាចដើរតួជាអ្នកបំផ្លាញនៅកិត្តិយសភាពស្មោះត្រង់នៃប្រភពដើមនៃព័រមៀននោះក៏មានដែរអញ្ចឹងចូលប្រយ័ត្នមែនតើចា ຈັ່ງຍິງຫາຖືໄດ້ບັນຈັກໃຫ້ບັນຈັກຕິດຊື່ເລືອກໃຫ້ຊື່ເລືອກຕິດແນ່ນາໄດ້ຍິງຄູສັບແນ່ນາໄດ້ຍິງກັດຖ້າຊິແນ່ຊັບຊາຍໃນພໍມີນຕໍາຕື້ນ້ອມໂກການຕໍາຕື້ນ້ອມກຳນັດດາມຂອງປະຈິມຈາຫມົບຊັບຊາຍឲ្យຢືຈາຍິງຖືໄດ້ເຈັດແຍກເຈັດຮຽນຍຸລຮຽນຕຕູນໃນປະຈຍາດໍາໃບວິນິໄຊອາແມນຈັ່ງ dương cái lệnh mở bảo sinh chỉ dương tu tu po miền khó dương ai cùng đó côn dương khó côn dương ai bật to bờ trai trai po miền khó tao đó trai là bao dương đôi chân này hai dương mở ca cổ rốt bà rẻ
ការបានថាការបូជារូបស្នាយផ្សេងៗដោយសារអីជីដូនជីតាជំនន់ណាមួយនោះគាត់ធ្វើទៅអញ្ចឹងគាត់យល់ថាអញ្ចឹងខ្ញុំធ្លាប់លឺការដែលខ្ញុំអត់ស្គាល់ព្រះជាម្ចាស់ខ្ញុំធ្លាប់យឺជីដូនរបស់ខ្ញុំនិយាយរបស់ខ្ញុំមកកើតចាគាត់កើតនៅស្រុកចិនគាត់មុននឹងគាត់ធ្វើបានធំធាត់ទៅគាត់ក៏តែងតែស្ដាប់លឺពីអ្នកនៅខេត្តភូមិនៅកន្លែងដែលគាត់រស់នៅក្នុងប្រទេសចិនហ្នឹងគឺថាមនុស្សផ្សេងរករិះប្រេះដែរប៉ុន្
chỉ crom chum nôm quay đời khuôn ai na có tham mà đã cùng đai nơi không tiền năng ai hay chỉ pre chìm chán nụ mình miên này nam sen đây rồi cho nên hay dương group tập thay mình cùng tập cùng đai ai từ rồi cho nên hay xong bay tập nơi pe cùng đai slap từ na chạy tham từ hai còn nơi tập ở thụ ở cùng đai tiền đặt vào lưng đặt chân thụ đại cơ độ bài giảng nên hai cứ chia ca cất kho pin mà đông đam pin chỉ đôn chỉ ta đào nụ chân dương ở cua thế thôi nhé ca đây chỉ đôn chỉ ta đào là bỏ dương cất kho thuê kho vô nơi cùng đặt kho vô nơi bỏ mình kho có bật to phát tạo cồn ơi mình tâm đạo cô này bật chun tạo đó trai đó chỉ tu đó bà man chấm nón tram chấm nón nè bà sân chi chấm nón tị bay tị buôn ọt man tự tu nó bỏ miền bật ọt man cài phai nọt chấm nón tê chân bà to tự tị đây bay buôn chấm nón to tị đây chân cất mơ tá mà núp nên lớp hai đây nè bà man chấm nón mò hai đai tự tu nó bỏ miền khó nụ chà ai công chấm nón chỉ tram vô bà ông pray Jesus Christ con nó chỉ press and cruel tê nè khla vô thà chỉ hào ra nè khla vô thà trung chỉ tu sanh bị tu nè khla bằng riêng thật trung cứ chia sạch đầy một cro đào lơ thanh đây nè trung mà miên ai tê đã xa dục khi pro đã bỏ dưỡng con tay dương trâu tự xoay dục bị thoát con nất bè chìm chạy ở lớp bình nâng bố nè khá bằng riêng thả mũ thanh ca bỏ bè cứ nằm mây ẩm lưu bàn tơ thang xua tầng ọ đó chứ này hai chân con cho bằng lịch thanh đây trao tầng ọ cứ dương ọt miên rôn nơi lớp thanh đây nì tê cứ ả ná cột dương nâng tơ thang xua tầng ọ chân ọt miên thua ấy nằm mây ri chùm ra nó sẽ hạ cung nó chỉ vớt con rôn xa bỏ cái kia thua ấy tầng ọ cứ cái chân tơ thang xua thế nhé ca kết tầng ọ nâng cứ khó tiền sông đó chứ này hai dương tơ riêng rơ nhưng mình ai bật to được tít tê rút hai ca rồi bỏ dương thưa mấy mà vô bị hà tây bè hai đấy bằng nhung miên ca vô đăng ọt đội vô đăng bị nọt cùng lập bè ọt đội kia rồi tây chỉ trả hai đấy tôi xa nhung an tiền strong hát nhung vô phát cùng lập bè tiền strong rút nhung sắc xa nhung trong smile vô bị bè chân trong sắc xa vì chỉ bỏ bỏ ông bè dù sức rất rút trông cư chia bằng tu bè đây đây lang trên chỉ rút riêng một lúc nhé nên nó vô hàng mùi chùm phục mùi bóng bán miên bằng tu tha đồ chứ nè chà ca bị đam lái cứ bè bằng tu ai bè bằng tu cứ cung nơi chùm mùi nhưng bè bằng tu cứ chế bè chìm chà ta bè bằng tu chìa vầy xâm lập nè ta nè vô tha bè bằng tu chìa vầy nên nó phía xa đàm ca bọc ra chỉ phía xa hay bè bằng tu dương bà phía xa bị kể rạch thay thay logos chà ai phía xa hay bè cứ xâm đáy tình lỡ nó cũng đặt xong bây giờ bị logo chỉ cần rít nó cứ miền này thá ca sầm đàn nơi bình tranh nơi mật tệ đưa cô cùng nát đau nha chân bằng tú rồi bỏ ra chìm cha cứ cùng đặt rồi bỏ ra ca cứ rồi bỏ ra đấy nơi chỉ muốn làm ra hai ca cứ rồi bỏ ra nó cứ ra chìm cha ai ra chìm cha cứ ca cứ rồi bỏ quất ca cứ rồi bỏ trung cứ tại môi cha ai ra ông ra Jesus Christ cứ quay đại trong bàn kết bàn cu chỉ phát cầm nấn nữa bàn bàn tranh tám rụp riềng bàn thôi ở sai là tám rụp riềng chân pre Jesus Christ cứ cầm nấn bọc pre tiền sọ bỏ nẹt trong squat bị pre trong squat bị cầm nấn bọc pre sắc sang bị pre ông pre Jesus Christ rụp trung chỉ phát cầm nấn pre mùi rồi phe rồi ở khó đôi chân hai trung tay tay và các bà ở con sắc trung nằm một nơi tầng ông man đập lư bà này anh cha đập lư ở quay đại bị bị khinh nhom ban prap hai nu này anh là khơi prap bảy đại này anh khơi khinh nhom cứ khơi prap bảy đại tu khinh nhom chỉ cầm nợ bảo prap bảy đại nhé trung ban prap thằng ở group bảy giang bảo này anh chưa khinh nhom nu này mình chưa nè một chút khinh nhom bảo cứ prap bảy đại nhé trung cứ trung vậy tới cứ trung cứ chỉ cầm nợ bảo prap đại đang là đại mình chết mà máu tam vậy trung ông được ban khơi
dương đôi khi nếu chỉ tu một tí là bỏ dương cực kỳ là chỉ nạ chứ nó không được cô là bỏ bè cứ dương trái tay nôm nhóc nát cùng nát là bỏ bè ông bè xu cứng nữ bần chố mà không đang chạy là bỏ dương hai dương ta tự đánh ở lúc cây bàn khơi nó còn lư nữa tại trái nó không chạy là bỏ dương nó không chỉ bắt là bỏ dương đôi khi amen cha ông trung chỉ cùng nát là bỏ bài đà ai dương đôi khi dương trái tay tự tu vô nó không nát cùng nát là bỏ bài đà đôi khi là bởi dương mình chênh chỉ mình lư nó không được cây amen hallelujah nhưng mớ và chặt nhâm trong và chặt một hai và chặt tiện nó không một tu ở bọc ra chìm cha mình chặt ra nó không sập hơi lê vi mình vì nấy cha chụp bộ một hay kho ti một hay bẩn bẩn nhưng ai sập cha mình núp ro rư sai na đại thơ chỉ kru kha rư chỉ kru môn nặc môn kia tha nô trơ sầm lập cha cầm hàn trơ cha kê nặng mò tơ chiêm kê trơ thẹt lơ kê vĩnh thế nhé trúng nâng sầm lập ông cứ nít cứ trong bên này được này pre chim chạc nâng sầm lập nẹt nghiệp sập sai phòm miền na đại sập sai phòm miền khóc chân nhẹ trong màn phòm miền nẹt từ rồi kêu môn kia tha môn nọ cùng rồi bài giảng nọ tí nẹt từ ông nọ men chỉ pre bình chun mong tí pre bình chun nẹt non bịa bọc pre mà men hao ra chẳng tục hao ra cứ chân nẹt này tôi thấy này cứ chân nẹt này tục tí nẹt này prapi cai prapi ấy nọ ông nọ cứ hao ra press up na rốt nhận đại na ta ro hao ra tới nó cứ press up na lúc chân này cả bộ prime nó không prime cầm pin tham liên hao ra cứ khó tương strong và ông ở đây bị chun hao ra thế và ông chun nhận nó bị rồi bỏ trùng và ông bị chun nhận nó mọc bằng rin nơi cổ cá nó chấp bắp rồi bỏ trùng và ông mong nuông ở miền tây nhận đồng nang tung thế đại mọc nổ chả chân dương prep bị cha đàn na từ lơ cá sọc sai qua miền bỏ mà đo mà nó cứ sầm khán na cha cứ chia bọn ao chia ẩm nại cha hai cậu ai chia ẩm nại mua đại cung nặng một phát đó tôi bảo trung trung năng vận tác trung ao tôi mà nước nơi chăn tẹt nơi nông ca chưa rơi ca vị chai ca vị phịa vô lết chân dương bên chăn tẹt nơi nông ca sầm lại ta dương chưa rơi bò miên đá rơi mua có bò miên bằng thèm rồi mỗi có dương chơi rơ đa tam ra chìm chắc rồi mỗi có dương chơi rơ đa tam lâu cây dương chơi rơ đa tam nhẹ nam mỗi rồi mỗi có dương mình to cho mòn môn chỉ mỗi nhầm ra chìm chắc tu chỉ cần được nông cửa xong nhàng nào đó thế nhé bỏ ông ao dương miên chăn tẹt ai nhóm nâng cửa xa rồi bọc nhầm chơi rơ mình to cho đa cho chỉ mỗi nhầm ra chìm chắc mình tha nó không có lại sạch sạch bệnh nào là dạ bù dương ở cái bài tệ đi hai chỉ đây sạch chật cha này dương man được tu bị pre hao dương bằng to bằng chân ao lục cây bàn khường amen và ông nơi man mình tu tiện nơi không sập hơi tụ dạ tha chụp bụng vai kho tị đỏ nơi không phụ ảnh mình thấy ao khơi miền nè na mùi đại thua ao côn pro rồi có côn sậy chòng cắt lớn rồi có kru tì rồi có kru côn kru côn cú nè khát tật rất, kêu ông coi thua, kêu áp mốc, kêu sân thúc, kêu khát, kêu kia tha, rồi còn kêu ông tôn không hỏi bằng lăng na môi nụ lời, nhé, hai môi tiệt, bọn ông bấm khóc cứ nè an hào ra sạch, cá tu ti hào ra, mưa chăn ngày khai cầm na cao nơi chăn ni chăn nung ngày na mi sầm nang, o ngày na sầm nang, cọ ngày na soi ngày na ấy nu, bọn ông sấp bơ mình bấm khóc ông tháp ông nên sầm lấp nhẹ nuôi chào bấm chân hai nhẹ mình cua an ở quay đây non bò mấy con hùng tê nhông nhông khơi nơi bản nà kia lụa sập hơi rót ngay nơi khơi chán nè cha sập hơi hao ra sập hơi tu ti sập hơi ca an non rương nịt tiền đây cả đa dẹt nơi lơ hai đây xem xem thu oi về bò mấy tầng lúc khóc tầng ở chân châu bảy dạng mèn tèn chi bớt sẽ prap đọc côn hay prap tiệt thay cùng oi an bò mấy tầng lúc cùng oi an sập hơi tiền lúc cha còn tai bỏ ông ở đây bỏ không nè tê bỏ ông miên tai bỏ bỏ miên đam ở nè sập lư nè chưa rơ bỏ ông ao đo nè nơi chăn tẹ nơi không ca sầm lại chết chả chân nè tai tai hiên sầm lại chết rồi hiên mình chô chung bật chăng mình quan tro bỏ miên na đại khó vì mình tu bệ chìm chả amen chả chân chăm tất cả hao ra sa cứ press up nè chừng hai bạn bỏ ông mình đây bỏ chun hao ra tê bỏ ông miên bỏ chun hao ra trung mình na ông không miên hao ra tê nhưng mà chạy hay mà chạy tiết nữa ông miền hào ra thì ông miền tây non bị nẹt đầm nàng trung non bắp được bọt trung bọc còn riêng non mà nụ amen như mờ
ៅក្នុងសភើ Samuel ចំពុកទី1ចាខទី Samuel 1ចំពុកទី28នៅក្នុងចំពុកទី1ចាព្រះអង្គបន្ទូលព្រះបានស្ដែងឲ្យយើងបានធានបានយល់ដើម្បីអីដើម្បីយើងកែប្រែដើម្បីយើងទទួលព័ត៌មានហើយបង្រៀនខ្លួនឯងឲ្យយើងសម្រេចចិត្តដើរត្រូវឬក៏ដើរត្រូវនៅក្នុងជីវិតយើងក៏លេខមើលព័មលទ្ធផលរបស់ស្ដេចសូលដែលទទួលនៅព័ត៌មានខុសស្ដេចសូលមានជក់នៅខ្មាំងសត្រូវមកច្បាំងមកទន្ទ្រានយកទឹកដីស្ដេចសូលចោះអត់មានដោយសារអីដោយសារការមិនស្ដាប់របស់គាត់បង្គាប់របស់គាត់ដល់ព្រះជាម្ចាស់ព្រះវិញ្ញាណរបស់ព្រះបានចេញពីជីវិតរបស់គាត់អញ្ចឹងគាត់អត់មានការវិភាសាជាមួយព្រះដូចពីមុនទៅទៀតអញ្ចឹងគាត់លែងមានទទួលបានការប្រេងតាំងពីព្រះជាម្ចាស់តទៅទៀតអញ្ចឹងគាត់លែងស្ដាប់ឮនៅសម្លេងព្រះលែងស្ដាប់ឮនៅបន្ទូលព្រះអញ្ចឹងគាត់ដឹងធ្វើម៉េចឯផ្ទុយទៅវិញគាត់មិនទៅរកសាមយូអែលគាត់ទៅពេលនោះសាមយូអែលបានស្លាប់ទៅហើយអញ្ចឹងគាត់ទៅរកគ្រូទាយជាងគាត់ដឹងធ្វើម៉េចគាត់អត់មានអំបោត្រង់អំបោសុំស្វែងរកព្រះជាម្ចាស់អស់ពីចិត្តផ្ទុយទៅវិញគាត់ទៅរកគ្រូទីចាគាត់រកគ្រូមុននគមគ្រូដែរចេះបន្ទងពលឹងអញ្ចឹងឲ្យគ្រូនោះជាស្ត្រីម្នាក់នោះហៅព្រលឹងហៅវិញ្ញាណសាមយូអែលមកដើម្បីឲ្យបានសាមយូអែលបានឲ្យព័ត៌មានដល់គាត់ប្រាប់គាត់ថាតើគាត់ត្រូវធ្វើម៉េចឃើញទេចាពេលនោះគាត់ក៏បានប្រាប់ទៅឲ្យសេនាមន្ត្រីរបស់គាត់ទាំងអស់ទៅរកស្ត្រីតែគ្រូទាយធ្វើមុននគមតុងបលឹងនោះមកឲ្យខ្ញុំចាឃើញទេគាត់បានហៅយើងផ្ទុយទៅវិញបើគាត់ស្វែងរកព្រះអង្គគាត់ទៅឆ្លើយតែគាត់អត់បានស្វែងរកព្រះនៅពេលដែលគាត់អត់លើសម្លេងអីគាត់បានសរសើរព្រះគាត់អត់បានចំណាយពេលវេលានៅសង្ឃឹងគិតជាមួយព្រះគាត់ធ្វើតាមចិត្តរបស់គាត់គាត់ធ្វើតាមទំនៀមទម្លាប់តាមសម្លាប់មនុស្សផ្សេងផ្សេងអញ្ចឹងគាត់ទៅរកគ្រូម្ដងព្រលឹងទៅជួបសាមយូអែលយើងក៏លេចមើលតើព្រះខឹងបបិនណាដូច្នេះហើយបានប្រងសម្លាប់សូលចោលចាអញ្ចឹងសូលអាចរស់នៅបានដោយសារអីដោយសារគាត់អត់ស្ដាប់បង្គាប់គាត់ទៅរកគ្រូមុននគមធ្វើម្ដងព្រលឹងចាអញ្ចឹងយើងប្រយ័ត្នមែនតើដើរដើរជាមួយព្រះហើយនៅទៅរកបែបនោះទៀតយើងអ្នកគិតថាប្រលឹងអ្នកសង្គ្រោះវិញ្ញាណរបស់អ្នកទៅសង្គ្រោះទេអត់ទេចាយើងដឹងច្បាស់ខ្លួនយើងណានៅក្នុងវិញ្ញាណរបស់យើងនឹងប្រាប់ថាយើងត្រូវធ្វើត្រូវឬក៏ធ្វើខុសចាអញ្ចឹងការស្លាប់របស់ស្ដេចសូលគឺដោយសារអីដោយសារគាត់ទៅរកគ្រូម្ដងព្រលឹងដោយសារគាត់អត់ស្ព្រមស្វែងរកព្រះអញ្ចឹងព្រះអង្គក៏សម្លាប់គាត់ចោលទៅយើងត្រូវតែចេះជ្រើសរើសយកប្រព័ន្ធផ្សព្វផ្សាយចាដើម្បីគ្រប់គ្រងគំនិតរបស់យើងអត់ឲ្យធ្លាក់ចូលទៅក្នុងការគិតអវិជ្ជមានអាមែនយើងមើលព្រះអង្គបានប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដំបូងឡើងប្រព័ន្ធផ្សព្វផ្សាយគឺអ្វីយើងមើលនៅក្នុងសភើលោកុបបត្តិព្រះអង្គថាការដែលព្រះអង្គបង្កើតអ្វីអ្វីទាំងអស់នៅក្នុងសភើលោកុបបត្តិព្រះអង្គថាព្រះអង្គមានព្រះបន្ទូលនោះអ្វីអ្វីកើតឡើងព្រះអង្គមានព្រះបន្ទូលហើយអ្វីអ្វីក៏កើតចេញជាសាច់ការព្រះអង្គក៏មានព្រះបន្ទូលពលិក៏ចេញឡើងព្រះអង្គមានព្រះបន្ទូលអ្វីអ្វីក៏ត្រូវបានបង្កើតគ្រប់បែបយ៉ាងសម្បីតែមនុស្សអញ្ចឹងគឺបន្ទូលដែលព្រះអង្គប្រើទៅជាប្រព័ន្ធផ្សព្វផ្សាយអាមែនបន្ទូលគឺអ្វីបន្ទូលគឺគំនិតរបស់ព្រះជាម្ចាស់ដែលស្ដែងចេញមកចាតាមការប្រកាសចេញមកពីមាត់ព្រះទ្រង់ចាយើងដឹងហើយមិញនេះខ្ញុំបានបញ្យល់នៅក្នុងសភៅយ៉ូហាន1ចាគឺព្រះអង្គអ្វីគឺព្រះអង្គស្ដែងនូវគំនិតរបស់ទ្រង់តាមរយៈបន្ទូលរបស់ទ្រង់គឺបន្ទូលរបស់ព្រះជាម្ចាស់គឺការបញ្ចេញនៅផ្នែកគំនិតរបស់ព្រះអាមែនចាហើយយើងដឹងហើយថាព្រះអង្គព្រះយេស៊ូវគ្រីស្ទបន្តគ្រប់បែបយ៉ាងនៅពេលដែលទ្រង់បង្រៀនចាទ្រង់ថាខ្ញុំមាននិយាយបានតែអ្វីដែលព្រះបិតាបាននិយាយហើយព្រះអង្គអត់ដែរនិយាយអ្វីដែលជាទស្សនៈរបស់ទ្រង់អ្វីដែលជាឆន្ទៈរបស់ទ្រង់អត់ទេទ្រង់បង្រៀនដល់កូនសិស្សរបស់ទ្រង់មនុស្សទាំងអស់គឺនៅអ្វីដែលព្រះបិតាព្រះជាម្ចាស់បានមានបន្ទូលចឹងទ្រង់ស្ដាប់លើអ្វីដែលពីព្រះបិតាមកទ្រង់ធ្វើប្រកាសឲ្យកូនសិស្សរបស់ទ្រង់ពង្រៀនឲ្យមនុស្សបានយល់ដូច្នេះហើយគឺទ្រង់ព្រោះទ្រង់អាចនិយាយអ្វីបើអត់ប្រយ័ត្នទេតាមហារតីឬក៏ទស្សនៈរបស់ទ្រង់ដែលជានៅក្នុងសាច់ឈាមចឹងប្រយ័ត្នមែនតើបើយើងជាវិញ្ញាណដូច្នេះហើយយើងត្រូវតែដើរនៅក្នុងវិញ្ញាណយកដើរក្នុងសាច់ឈាមបានទេយើងដឹងថាបើយើងដើរនៅក្នុងសាច់ឈាមនោះយើងអាចធ្លាក់ចូលតណ្ហាដើរតាមតណ្ហានៃសាច់ឈាមអាចតណ្ហាសាច់ឈាមគឺនាំឲ្យយើងដើរទៅតាមតែផ្នែកគំនិតផ្លូវលោកីយ៍នឹងឯងហើយដើរទៅខុសនឹងផ្ទុយនឹងគំនិតព្រះជាម្ចាស់
ចាចាំទុកណាចាយើងត្រូវការតែបន្ទូររបស់ព្រះជាម្ចាស់ចឹងដើម្បីកែប្រែជីវិតមនុស្សដើម្បីកែប្រែព្រះគំនិតរបស់យើងយើងត្រូវការបន្ទូររបស់ព្រះជាម្ចាស់ដែលជាគំនិតដើមរបស់ព្រះជាម្ចាស់ចូលមកបញ្ចុះដល់ដែនវិញ្ញាណរបស់យើងអាមែនចាហើយបន្ទូលគំនិតនោះគឺបញ្ជាក់នៅអ្វីដែរការគិត នៅក្នុងជីវិតរបស់យើងនៅក្នុងដែនចិត្តរបស់យើងហើយក៏ការដែលសម្រេចនៅជោគវាសនានៅក្នុងជីវិតរបស់យើងនៅក្នុងដែនចិត្តរបស់យើងហើយក៏ការដែលចូកជ័យនៅក្នុងជីវិតការដែលមានសេចក្តីសុចរិតជាមួយព្រះជាម្ចាស់មិនមែនលោកលុយយកការជោគជ័យដែលលោកគេហៅនោះយកមកវកវែងទេបើព្រះហៅមនុស្សដែលលោកគេហៅជោគជ័យថាប្រាជ័យនោះតើអ្នកយល់យ៉ាងម៉េចតើអ្នកគូរៀនសូត្រអត់ទេចារីឆ្នេះហើយយើងត្រូវតែស្វែងយល់ហេតុអីត្រង់ព្រោះអត់មានអំណាចណាដែល
ពីខទី2ចាការពីដើមឡើយខ្ញុំចង់ឲ្យអ្នកបានយល់ពីបន្ទូលខ្ញុំលើកអំពីខកំពីខ្លះយកមកបង្រៀនយកមកសម្ដែងព្រោះរត់ថ្ងៃនេះសង្គ្រាមនៅលើអាកាសសង្គ្រាមតាមពលមានគឺសាហាវណាស់សង្គ្រាមកើតឡើងទាំងអស់គឺតាមរយៈមកកំណត់តាមរយៈការគិត តាមរយៈព័ត៌មានចាបើយើងអព្រយត្តទេគឺសាតាំងយើងដឹងហើយនៅតែយើងហៅថាសាតាំងថានៅតែជាទេវបុត្រនៃអាកាសអាសាតាំងហ្នឹងគឺជាស្ដេចនៃអាកាសនៅពេលដែលសាតាំងត្រូវព្រះជាម្ចាស់ទាត់ចេញពីឋានសួគ៌មកចាសាតាំងអត់ជ្រើសរើសផែនដីនោះទេសាតាំងជ្រើសរើសអាកាសដែលអាកាសគ្រប់គ្រងព័ត៌មានព្រោះដាក់ទាំងអស់នេះដឹងថាតាមរយៈវិស្យុ ឬក៏ទូរទស្សន៍ឬក៏ប៉ុនអ៊ីនធឺណិតគឺតាមរលកធាតុអាកាសទាំងអស់ចាអ៊ីនធឺណិតថ្មីមិនមែនចាប់អ៊ីនធឺណិតបានគឺតាមរលកធាតុអាកាសទាំងអស់ដូច្នេះហើយមានប្រព័ន្ធសេតឡាយចាអឺដែលគេបំពាក់នៅលើអាកាសដូច្នេះហើយអ្នកត្រូវការអង់តែនដាក់នៅលើណាលើខ្ពស់នៅលើអាកាសមិនក្រោមដីចាអញ្ចឹងអ្នកត្រូវការទូរទស្សន៍ផ្សាយការក្រោយអាចដាក់ផ្សាយការបកក្រំបកក្រំដីបានគឺដោយសារមានអ៊ីនធឺណិតបើសារមានអង់តែនៅលើអាកាសហើ
ពីដើមឡើយអេពីសូតពីចម្ពោះ 2 ខ្ញុំដើរតាមលោកីខ្ញុំឃើញក៏ត្រូវព្រះស្អប់ខ្វើមដោយតែគ្នាប៉ុន្តែដោយក្តីមេត្តាដោយប្រគុណព្រះខ្ញុំបានទទួលការសង្គ្រោះខ្ញុំប្រាជ្ញាចិត្តថាខ្ញុំនឹងកែប្រែផ្នត់គំនិតទាំងស្រុងគឺខ្ញុំបានតាមលោកីតទៅទៀតព្រោះធ្លាប់គិតអញ្ចឹងកើតមកនៅក្នុងព្រំប្រសានៅក្នុងលោកីនឹងគិតអញ្ចឹងមនុស្សប្រាជ្ញាយើងកលេចមើលអ្នកគ្រប់គ្រងលោកីបដូប្រមាណចំនួនហើយមានអ្វីរីចម្រើនអត់សោះ តែមនុស្សដែលអ្វីដែលមនុស្សត្រូវការគឺផ្នត់គំនិតដើមការគិតគូរមានដើមការគិតគូររបស់ព្រះជាម្ចាស់
ផែនការរបស់ព្រះជាម្ចាស់យើងត្រូវការព័ត៌មានចំណេះដឹងនៃការពិតរបស់ព្រះជាម្ចាស់ទាំងស្រុងនៅក្នុងជីវិតរបស់យើងដើម្បីការការជីវិតរបស់យើងចា៎ហាឡេលូយ៉ាយើងនឹងដឹងថាអ្នកណាក៏ដោយជាអ្នកគ្រប់គ្រងទៅលើឱកាសនោះហើយអ្នកគ្រប់គ្រងព្រះលឹងរបស់អ្នកព្រោះអ្នកនោះជាអ្នកបញ្ជូនព័ត៌មានមកអ្នក จ้าដូច្នេះព្រះអង្គព្រះយេស៊ូវគ្រីស្ទទ្រង់មកប្រាប់អ្នកទាំងអស់គ្នាគ្រប់គ្នាចូលកែប្រែផ្នត់គំនិតឡើងវាពាក្យថារីផេនគឺយើងពីមុនមានផ្នត់គំនិតដូចព្រះតែឥឡូវនេះយើងចូលកែប្រែប្រព័ន្ធភាពដើមវិញមិនមកចាយើងត្រូវលោកខេបង្វក់យើងមករយៈអស់រយៈពេលជិត ប្រព័ន្ធដើមនគរព្រះបានមកដល់ហើយទីនេះនឿនាំឲ្យអ្នកនៅព័ត៌មានដើមគោលការណ៍ដើមវប្បធម៌ដើមច្បាប់ដើមគឺអ្នកត្រូវតែយល់ចំណេះដឹងដើមជាប្រាជ្ញាដែលព្រះបានផ្ដល់មកឲ្យអ្នកគឺទំនាក់ទំនងអ្នកឲ្យនឹងព្រះគឺអ្នកមាននគរដំណើរគ្រប់បែបយ៉ាងគ្រប់គ្រងលើផែនទីតាមរយៈចំណេះដឹងរបស់ព្រះអ្នកអត់ត្រូវការអ្វីជាពួកមាននៅក្នុងលោកីយ៍នេះទេគឺកខ្វក់គឺបេះស្អប់ខ្ពើមណាស់បើអ្នកនៅតែបន្តអញ្ច
ពុំយកព័ត៌មាននឹងតទៀតនៅក្នុងខ្លួនឯងផ្ទុយទៅវិញផ្លាស់ប្ដូរឡើងកែប្រែផ្នត់កំណត់ឡើងអាមែនចាយើងឃើញហើយចំណុំជាច្រើនមានការសង្គ្រោះពលឹងមានការសង្គ្រោះពលឹងមែនប៉ុន្តែផ្លាស់កំណត់អត់កែប្រែចិត្តគឺនៅគិតតដែលដូចជាការដើមអញ្ចឹងដូច្នេះបើអត់មានការរីចម្រើនចង់ចំណុំនឹងចង់ឆើតណាមួយក៏ដោយមានសមាជិកប្រមាណអ្នកក៏ដោយបសនៅតែអធិដ្ឋាន តោះអរិទ្ធានប៉ុន្តែអាភ្នត់កំណត់អបរងកែប្រែអបរងបញ្ចុកព័ត៌មានថ្មីអបរងការប្រែតាមព័ត៌មានដែលគេអានរាល់ថ្ងៃផងហ្នឹងអញ្ចឹងតាមមានការកែប្រែជីវិតយ៉ាងម៉េចខ្ញុំឃើញក្រុមជំនុំជាច្រើនសង្កត់ធ្ងន់ទៅលើការចងចាំនៃខគម្ពីរប៉ុន្តែបើនឹងតែនិយាយប្រាប់គេគ្រប់គ្នាថាបើសិនជាអ្នកគ្រាន់តែចងចាំនៃខគម្ពីរអត់យកខគម្ពីរនឹងស្រោបចូលនៅក្នុងខ្លួនគំនិតអ្នកផងហ្នឹងអត់មានការកែប្រែតាមខគម្ពីរផងហ
ដែលយើងអនុវត្តតាមខកំពីនឹងគ្រប់ពេលវេលាមិនមែនចងចាំឯងគ្រាន់តែចងចាំគឺអបយោទេចាអញ្ចឹងកលេចមើលណារត់ថ្ងៃនេះអ្វីដែលរកលុយបានច្រើនជាងគេបំផុតគឺប្រព័ន្ធផ្សព្វផ្សាយយើងចង់និយាយពីកុនចង់និយាយពីរឿងរឿងភៀក កូរ៉េរឿងភៀតថៃរឿងភៀតអ៊ូមនុស្សចូលចិត្តចូលសាច់រឿងច្រើនណាស់ចំណាយពេលប្រាំម៉ោងអឺមើលកុនមើលអីយំសោកតាមចូលសាច់រឿងតាមអបយោចាហើយខ្ញុំប្រាប់ពីអបយោចសុំទោសខ្ញុំអត់ចង់មានន័យសំដៅមើលងាយតែអ្នកមើលទាំងអស់នោះឬក៏រិះគន់អីអត់ទេប៉ុន្តែបើអ្នកអត់បានចំណាយពេលវេលាដើម្បីមានប្រយោជន៍ក្នុងជីវិតទទួលព័ត៌មានមានប្រយោជន៍ក្នុងជីវិតតែមើលព័ត៌មានទាំងអស់នោះដែលអត់មានកែប្រែជីវិតអ្នកបានផងអញ្ចឹងទា
ដែលអ្នកនឹងអត់ទាន់ព័ត៌មានមកប្រកាសទេគុំដើរតាមវាសោះចាព្រោះអាចធ្វើឲ្យមនុស្សគិតខុសអ្នកទាំងអស់នេះក៏លេចមើលបើសិនជាអារិយអត់គ្រប់គ្រងលើអាកាសទេហេតុអី បានប្រព័ន្ធអ៊ីនធឺណិតព័ត៌មានតាមអ៊ីនធឺណិតតាំងពីមានមកតាំងពីមានទូទួលមកមនុស្សគឺគ្មានការបណិថាចិត្តនៃការសហការរបស់មនុស្សកាន់តែកើនឡើងឯអំពើឧក្រិដ្ឋកម្មឯកកើនឡើងកាន់តែច្រើនហើយមួយទីក្មេងៗកាន់តែរឹងចុចចេះកាន់តែកើនឡើងចាប្រឆាំងនឹងពុំដែរទៅបង្វែរព័ត៌មានទៅការបំផើព័ត៌មានទៅកាន់តែសហការលើដែរហេតុអី
ការបិទបាំងព័ត៌មានពិតឲ្យអ្នកបានស្គាល់យកព័ត៌មានខ្លាំងខ្លាយយកព័ត៌មានដើម្បីឲ្យមួយដែលគេចង់ឲ្យអ្នកស្ដាប់ឮនោះឲ្យអ្នកឮដូច្នេះហើយអ្នកមិនត្រូវជឿលើព័ត៌មានអ្វីដែលអ្នកបានឮក្រៅពីព័ត៌មានពិតរបស់ព្រះជាម្ចាស់នោះទេយល់ទេអាមែនដើម្បីអ្នកបានរីកចម្រើនចា៎ដូច្នេះហើយពោបានប្រាប់នៅក្នុងអេពីសូដ 6 ទោះនឹងឧបាយកលទាំងអំបាមានរបស់អរិយពួកអរិយវានៅតែប្រើឧបាយកលទាំងអស់តាមរយៈពោះមានចាធ្វើបត់យើងរាល់គ្នាមិនមែនតយុទ្ធនឹងសាឈាមទេគឺយើងពួកគឺយើងតយុទ្ធនឹងអីពួកគ្រប់គ្រងពួកមានអំណាចពួកម្ចាស់នៃសេចក្តីងងឹតនៅលើលោកីយ៍នេះវាគ្រប់គ្រងតាមរយៈបិអកាសតាមរយៈអកាសចាតាមរយៈរលកធាតុអាកាសយើងប្រើណាប្រាប់ពាក្យណាចា យើងតោះនឹងអំណាចអាក្រក់ខាងវិញ្ញាណដែលនៅឋានរបស់ខ្ពស់ដែរហេតុនោះបានជាយើងត្រូវយកគ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអ្នករាល់គ្នាអាចឈរទប់ទល់នៅក្នុងថ្ងៃអាក្រក់បានរួចកាលណាដែលបានតតាំងសពគ្រប់ហើយនោះឲ្យយើងនៅឈរមាំមុនដដែលឃើញទេយើងមកពាក់គ្រឿងសឹកយើងមានបន្ទូលព្រះយើងមានអ្វីដែលជាអាវការពារ សេចក្តីសុចរិតរបស់ព្រះជាម្ចាស់បន្តជំនឿដល់ព្រះជាម្ចាស់យើងបន្តស្ដាប់លើបន្ទូលព្រះបន្តដើរនៅក្នុងបន្ទូលព្រះហើយបន្តមាំមួនស្ដាប់លើសញ្ចឹងគិតនៅបន្ទូលព្រះគ្រប់ពេលវេលាទាំងអស់យើងអត់មានអីមួយយើងបាននោះទេយើងមិនមែនជាតក់តែអង្គរៈរបស់ព្រះជាម្ចាស់តួរបស់ព្រះដែលជាវងទេវតានិងការពារយើងទោះជាមានអ្នកណាក៏មិនអាចធ្វើអីយើងបានដែរហើយយើងបន្តតែដើរនៅក្នុងបន្ទូលព្រះ សុចរិតជាមួយនឹងព្រះអនុវត្តរាល់ច្បាប់របស់ព្រះជាម្ចាស់គោលការណ៍ដែលព្រះបានចែងគឺយើងមិនជួបគ្រោះថ្នាក់ទាំងអស់ទោះជាក្នុងគ្រាអាសន្នដែលលោកតែកំពុងជួបជាងចាំទុកថាយើងមិនភ័យព្រោះយើងអត់ធ្វើអ្វីដែលទុច្ចរិតជាមួយព្រះអាមែនជឿសេចក្តីសុចរិតជាមួយព្រះសំខាន់ណាស់នៅក្នុងការរស់នៅជោគជ័យក្នុងជីវិតចាដល់ពេលបានសុចរិតយើងត្រូវតែទទួលព័ត៌មានមកសុចរិតព័ត៌មានដើមរបស់ព្រះជាម្ចាស់អាមែនចា ហើយព្រះអង្គបានប្រាប់យើងទៀតទីទី2នាទីរបស់យើងបន្តពាក់គ្រឿងសឹកបន្តដើរទៅក្នុងបន្ទូលព្រះបន្តស្ដាប់លើព័ត៌មានច្រានចោលរុញចោលលុបចោលរាល់ព័ត៌មានទាំងឡាយដែលកខ្វក់ដែលបំផាមដែលបំភ័យដែលបង្វើការពិតដែលនាំមកណែបំផ្លាញដែលនាំមកណែឲ្យយើងភ័យតក់ស្លុតណាព័ត៌មានទាំងអស់នោះបំភ្លេចវាចោលបំផ្លាញវាចោលបំបិទវាចោលទាំងអស់គឺយើងបើកទៅជាអ៊ីស្តាប់ទៅព័ត៌មានណាដែលលើកស្ទួយជីវិតរបស់យើងនាំឲ្យយើងដើរស្មោះ
ថេសាឡូនីកទេសាឡូនីកសភៅទី1ចំពុកទី4ខទី17រួចយើងរកគ្នាដែលកំពុងតែរស់នៅក៏នឹងបានលើកឡើងនៅក្នុងពពកជាមួយនឹងគ្នាទាំងអស់ដើម្បីឲ្យបានជួបជុំនឹងព្រះអង្គម្ចាស់នៅលើឱកាសយ៉ាងនោះយើងនឹងនៅជាមួយនឹងព្រះអង្គម្ចាស់ដល់ដល់តទៅឃើញទេ ផែនការរបស់ព្រះគឺដើម្បីឲ្យយើងយកឈ្នះពងមានតាមរយៈបន្ទូព្រះតាមរយៈការគោរពស្ដាប់បង្គាប់តាមគោលការណ៍តាមច្បាប់របស់ព្រះជាម្ចាស់អនុវត្តប្រព័ន្ធដើរតាមប្រព័ន្ធនគរព្រះទាំងស្រុងនៅលើផែនដីនេះហើយបន្តបំពាក់នៅគ្រឿងសឹកដើម្បីឲ្យយើងយកឈ្នះដល់ថ្ងៃវិនិច្ឆ័យមកដល់ដល់មនុស្សរបស់ព្រះជារៀបរាប់ព្រះទាំងអស់នៅលើផែនដីនេះយកឈ្នះអំណាចនៅលើអាកាស គឺយើងនឹងឡើងទៅលើអាកាសនោះនឹងជួបត្រង់នៅថ្ងៃចុងក្រោយហើយត្រង់នឹងកែប្រែរូបកាយរបស់យើងឲ្យរូបកាយថ្មីមកយើងហើយយើងនឹងគ្រប់គ្រងនៅផែនដីនេះអស់កលជានេះជាគោលបំណងនេះជាគោលដៅដែលយើងត្រូវដើរអាមែនចាដូច្នេះហើយព្រះអង្គចាំយើងចាំយើងហើយយើងចាំព្រះអត់ទេព្រះអង្គចាំយើងរហូតដល់យើងទុកគ្នាព្រមព្រៀងគ្នាយល់ស្របគ្នា ប្រឆាំងដាច់ខាតបំផ្លាញចោលបរិស័យចោលរាល់ព័ត៌មានអបអរៈទាំងឡាយដែលខ្លាំងខ្លាយទាំងអស់ប៉ុន្តែដើរតាមសេចក្តីពិតរហូតដល់ថ្ងៃនោះមកដល់នោះថ្ងៃវិនិច្ឆ័យនោះមកដល់យើងនឹងជួបព្រះអង្គនៅលើអាកាសឃើញទេព្រះអង្គចាំឲ្យយើងប្រើអញ្ញាសិទ្ធិរបស់យើងប្រើចំណេះដឹងនៅក្នុងនគររបស់ព្រះគ្រប់គ្រងដើររហូតដល់ថ្ងៃនោះមកដល់ហើយយើងនឹងជួបព្រះអង្គនៅលើពពកនៅលើអាកាសគឺស្អីស្អីគឺអំណាចគឺនៅលើអាកា
nơi ca rút lang quanh cú rút cái thamay nổi
បើអ្នកអត់តន់ស្លាប់ទេអ្នកនៅបដូររូបកាយតែម្ដងគឺលែងនៅរូបកាយចាស់ហ្នឹងហើយនឹងមានរូបកាយថ្មីចាបើអ្នកមានរូបកាយមិនស្អាតមិនអីឥឡូវកុំខ្វល់អ្នកនឹងមានរូបកាយថ្មីនឹងរស់នៅអស់កលជានិច្ចនៅលើផែនដីនេះនេះអ្វីដែលយើងត្រូវការអាមែនចាបើអ្នកដែលបានសម្ចតនៅលើឋានសួគ៌អ្នកនោះក៏ហៅព្រលឹងព្រះអង្គហៅវិញ្ញាណនោះមកវិញឲ្យរូបកាយអ្នកនោះថ្មីនឹងមកគង់នៅយើងនឹងនៅតាំងរៀបឡើងនៅលើផែនដីនេះអស់កលជានិច្ចជាមួយនឹងទ្រង់អាមែនHallelujah ចាសង្ឃឹមថាអ្នកបានទទួលនៅប្រព័ន្ធនៅក្នុងបន្ទូលថ្ងៃនេះការបង្រៀនថ្ងៃនេះចាហើយខ្ញុំសូមអធិដ្ឋានដើម្បីឲ្យព្រះអង្គផ្ដល់ឲ្យអ្នកនៅវិញ្ញាណនៅចិត្តមួយដែលស្ដាប់ឮនៅបន្ទូលព្រះបន្ទូលដើមបន្ទូលពិតនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយក៏ឲ្យអ្នកបើកចិត្តអ្នកឲ្យបានយល់ទទួលបាននៅវិញ្ញាណនៃការយល់ដឹងហើយក៏ទទួលបាននៅព័ត៌មានដែលត្រឹមត្រូវបរិសុទ្ធពីព្រះជាម្ចាស់គឺព័ត៌មានដើមដើម្បីព្រលឹងរបស់អ្នកបានទទួលនូវព័ត៌មានដើមនោះបញ្ចុះដល់វិញ្ញាណរបស់អ្នកដើម្បីឲ្យវិញ្ញាណរបស់អ្នកបានធំធាត់រីកចម្រើនលូតលាស់ឡើងនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡូលូយ៉ាចាសូមព្រះអង្គប្រទានពរទាំងអស់គ្នាមានព្រះបន្ទូល